ូមជូនកម្មវិធីនីតិព្រះធម៌និងមរតកពុទ្ធសាសនាកម្មវិធីនេះត្រូវស្ថាបនាឡើងដោយព្រះភិក្ខុធម្មបញ្ញោតោសុំបញ្ញានិងមានគោលបំណងរួមមានដូចខាងក្រោម1បង្កើនការយល់ដឹងផ្នែកព្រះធម៌និងចំណេះដឹងទូទៅដល់គ្រប់ស្រទាប់បរិស័ទ2ផ្ដល់ឲ្យនៅភាពជាម្ចាស់ការនិងទំនុកចិត្តក្នុងការបដិបត្តិនៅរាល់កម្មវិធីបុណ្យនានាតាមបែបប្រពៃណីព្រះពុទ្ធសាសនា3ផ្ដល់នៅសប្បុរសធម៌ទាំងផ្នែកសម្ភារៈនិងផ្លូវចិត្តជួយដល់សង្គមជាតិสัทนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมตัสสะภะคะวะโตอะระหะโตสัมมาสัมพุทธัสสะนะโมริกิริยานมัสการกราบถวายบังคมโนในอังขญมปุคุณาទាំងពីរព្រះអង្គអដ្ឋោចោមីនរតនតយស្សចំពោះប្រជុំ3នៃបត្រៃសរណៈមានព្រះពុទ្ធសរណៈជាដើម1អន្លើក៏សូមនមស្ការចំពោះបកណាម្ចាស់គ្រប់ព្រះអង្គមានប្រជើអធិការក៏ដូចជាពធេរានុធេរៈដែលនិមន្តមានប្រវត្តមាននៅនីអារម្មដ្ឋាននៃទីនេះសពន្តរាយៈនិវរណដ្ឋังដោយអំណាចនៃកិរិយាប្រົບនៅបတ်នមស្ការក៏សូមឲ្យប្រជុំចុះមកនៅសេចក្តីសុខសេចក្តីចម្រើនសិរីសួស្តីសុភមង្គលហើយក៏សូមឲ្យបោះវាជាចេញឆ្ងាយទៅនៅអពមង្គលភយន្តរាយទាំងឡាយទាំងពួងកលកណីទាំងឡាយដែលធ្លាប់កើតមានឡើងហើយក្តីកំពុងតែកើតឡើងឬក៏នឹងកើតឡើងក្នុងពេលខាងមុខក្តីក៏សូមឲ្យបោះវាជាចេញឲ្យឆ្ងាយអន្តរាយអន្តរធានចាប់តាំងតែពីពេលនេះតទៅកំបីឃ្លៀងឃ្លាតខ្លាយទៅជាបការៈដតៃឡើយហិតោបរាំងធម្មទីសណាំងទីសេសាមៈបន្ទាប់អំពីកិរិយាក្រានរំលឹកនឹកទៅដល់គុណនៃបរតនត្រៃទាំង3អង្គខ្ញុំពុគ្គណាធម្មភាពទាំង2ព្រះអង្គនឹងសមឱកាសអំពីសំណាក់បកណាម្ចាស់គ្រប់ព្រះអង្គសមឱកាសអំពីអស់លោកអ្នកដែលជាអញ្ញាធរដែនដីអភិបាលថែរក្សាឃុំក្រងនៅទីភូមិឋានឃុំស្រុកនីតំបន់នេះនឹងសូមឱកាសអំពីសំណាក់លោកគ្រូអាចារ្យគណៈកម្មការលោកយាយលោកតាមហាបរិស័ទពីគ្រប់ទិសទីទាំងអស់ដើម្បីនឹងបានឱកាសនាំមកនៅធម្មីកថាជាការសម្ដែងតាមរបៀបបុច្ឆាវិសជ្ជនាសង្កេយនាក្រែ2នៅក្នុងខណៈពេលនេះដែលស្ថិតនៅក្នុងកម្មវិធីបុណ្យផ្កាប្រាក់រស្មីសាមគ្គីដើម្បីប្រមែប្រមូលនៅបច្ច័យទាំងឡាយ4ជាការឧបត្ថម្ភគាំទ្រដល់ការកសាងកុដិនៅក្នុងវេលាគ្រានេះអញ្ចឹងបកណាម្ចាស់និងអស់លោកអ្នកជាសាធុសប្បុរសទាំងឡាយបានសម្លឹងមើលឃើញដោយមង្គសច្ចខុថាធម្មកថាដែលត្រូវសម្ដែងពធទេសនានៅក្នុងវេលាគ្រានេះមានរហូតទៅដល់2ព្រះអង្គតាមទំនៀមទម្លាប់ក្បួនខ្នាតបុរាណខ្មែរយើងអ្នកប្រាជ្ញបុរាណខ្មែរបានចងក្រងទុកមកថាបើកាលណាពធទេសនាប្រព្រឹត្តទៅជាក្រែ2យ៉ាងដូច្នេះចាំបាច់ត្រូវមានការសន្មត់នាមចាំបាច់ត្រូវមានការដាក់ឲ្យនៅឈ្មោះថ្មីបន្ថែមទៅលើឈ្មោះដែលមានស្រាប់រួចហើយឲ្យដឹងតួនាទីត
តបកូនណាអង្គណាជាអ្នកសួរបកូនណាអង្គណាជាអ្នកឆ្លើយដើម្បីនឹងងាយស្រួលក្នុងការវែកញែកតាក់ទងជាមួយនឹងប្រធានបទធរដែលបាននឹងកំពុងកើតឡើងចំពោះមុខអញ្ចឹងហើយដើម្បីកុំអាយខាតពីវេលាយូរអង្គខ្ញុំបកូនណាអាត្មាភាពសត្ថាមនីសុបញ្ញាដែលនិមន្តមកពីវត្តបទុមរតនៈដីដុសក្រុងកំពង់ចាមខេត្តកំពង់ចាមដែលកំពុងតែកាន់ក្បាលមៃក្រូហ្វូនមានធរណីការទៅកាន់សំណាក់បកណាម្ចាស់និងអស់លោកអ្នកជាសាទុសប្បរោះនៅក្នុងគណៈពេលនេះសុំទួននេតិជាព្រះមហាថែមានទួននេតិជាអ្នកសួរនរលបញ្ហាកម្មដែលបាននឹងកំពុងកើតឡើងឯដោយឡែកចំពោះបកណាម្ចាស់នៅឯនាយឆ្វេងដៃនៃអង្គខ្ញុំបុគ្គណាអាត្មាភាពដែលមាននាមប្រកាសថាសីតធម្មូគូសឿននិមន្តមកពីវត្តព្រៃនគរណាខាងអង្គរក្រៅក្បែរស្ដេចកនឯណោះអញ្ចឹងព្រះអង្គបានមានប្រវត្តិមាននៅទីនេះផ្ដល់ជាកិត្តិយសដើម្បីមកចូលរួមនៅក្នុងការសម្ដែងបទទេសនាទួននេតិក៏មានស្រាប់ហើយនៅទីនោះជាបច្ចៅអធិការឬក៏ជាប្រគ្រូសូត្រឬក៏ជាអវ័យអ្នកប្រាជ្ញនៅតំបន់នោះអានឹងយើងមិនថាទេប៉ុន្តែឥឡូវមកដល់ទីនេះសូមឲ្យមាននាមប្រកាសថ្មីបន្ថែមទៀតឲ្យឈ្មោះថាអនុថែមានទួននេតិមានអេតតកៈខាងឆ្លើយនៅរាល់បញ្ហាកម្មដែលបាននឹងកំពុងកើតឡើងនេះផងដែរអញ្ចឹងហើយការតាំងនាមការសន្មតនាមមកប្រមាណប៉ុណ្ណេះក៏សន្មតនឹងដណ្ដឹងសួរទៅដឹកគុណម្ចាស់ថាព្រមសម្ដែងបទធរគណៈពេលនឹងឬក៏យ៉ាងណាញាតិញោមអញ្ចឹងហើយសូមមានធរណីការទៅកាន់សំណាក់បកណាម្ចាស់និងអស់លោកអ្នកជាសាទុសប្បុរសឲ្យបានជ្រាបផងថាទោះបីជាព្រះអង្គព្រមក៏ត្រូវតែឆ្លើយថាព្រមហើយបើព្រះអង្គមិនព្រមក៏សូមឆ្លើយថាព្រមដែរសូមរតនានិមន្តតសវៈចនងអហង្សោទ្វាមហាថេរោបើពិតប្រះដេចប្រគុណជាម្ចាស់ដ៏ចម្រើនដែលជាព្រះមហាថេរបានតែងតាំងខនិកៈនាមខ្លួនព្រះអង្គដោយអត់មានអ្នកណាបោះឆ្នោតឲ្យញោមអាងដល់ព្រះអង្គមានធំព្រះអង្គតាំងខនិកៈនាមធ្វើខ្លួនព្រះអង្គជាអ្នកធំត្មងអាត្មានេះតូចក្លោក៏ចាញ់ទៀតពណ៌សម្បុរក៏ចាញ់ជិះឡានមកតាមក្រោយទៀតឡានម្នាក់មួយឡានលោកធំជាងឡានអាត្មាទូជាងទៀតវាចាញ់ដាច់ត្មងហើយព្រះអង្គមកដល់នេះព្រះអង្គឡើងលើក្រែធម្មាសនៈតែងតាំងព្រះអង្គជាអ្នកធំត្មងអាត្មាជាអ្នកតូចហើយដល់យាយមើលមកបើគិតថាបោះឆ្នោតបែបប្រហែលជាសិលឹកឆ្នោតនឹងសង្ស័យថាបើមិនបានអីបានវាអលងគ្នាម្នាក់អន្តិចដែរបន្តព្រះអង្គអត់បោះផងចាប់យកត្មងអញ្ចឹងអាត្មាប្រកែកវាមិនរួចឡើងមកដល់លើក្រែទៅហើយទេបានប៉ុណ្ណាយកប៉ុណ្ណឹងញោមអង្គទៅវិញយប់ប្រលប់ស្មារណាក៏ត្រូវតែទៅដែរព្រោះនៅមិនបានទេជាមួយមហាថែឥឡូវនេះប្រគុណម្ចាស់ដ៏ចម្រើនខ្ញុំកណាព្រមទទួលធ្វើជាអនុថែហើយក៏ប៉ុន្តែទន្ទឹមនឹងការទទួលធ្វើជាអនុថែនេះនៅរាល់វិបត្តិនៃបញ្ហាកម្មដែលបកករណាប្រគុណម្ចាស់បានចោតដណ្ដឹងសួរមកលើខ្ញុំកណាដែលតាក់ទងនឹងកម្មវិធីបុណ្យផ្កាប្រាក់រស្មីសាមគ្គីនេះនៅក្នុងវត្តដែលយើងធ្លាប់បានហៅថាវត្តក្រសាំងណាវត្តក្រសាំងគិរីរតនារាមហៅវត្តកសាំងនេះហើយអញ្ចឹងព្រះអង្គបានសួរមកកន្លែងណាដែលខ្ញុំកណាចេះបានណាកន្លែងណាអត់ចេះកុំសួរកន្លែងណាដែលចេះដែរប៉ុន្តែឆ្លើយទៅវាមិនគ្រប់ជ្រុងជ្រោយសូមឲ្យព្រះអង្គជាមហាថែនឹងជួយតាមបំពេញដើម្បីឲ្យគ្រប់ចំនួនជូនយាយតាពុទ្ធបរិស័ទអើកន្លែងណាដែលសួរមកឲ្យអត់ចេះត្មងអានឹងប្រគេនឲ្យព្រះអង្គនឹងឆ្លើយខ្លួនព្រះអង្គវិញផងអណៃមួយទៀតនោះឯងត្រង់ថាពាក្យសម្ដីថ្្វីវោហាសាសັບវិលឹះលុះទៅលើប្រគុណម្ចាស់ដោយប្រការណាជាអចេតនានឹងសុំខន្តីអភ័យទោសចំពោះប្រគុណម្ចាស់ផងហើយក៏សុំចម្រើនពរញាតិញោមពុទ្ធបរិស័ទនិងបករណាម្ចាស់គ្រប់ព្រះអង្គដែលគង់នៅក្នុងអារាមដ្ឋាននេះដែរ
ដោយសេចក្តីជ្រះថ្លានិងសេចក្តីគោរពរាប់អានជាមួយនឹងព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលគង់នៅទីនេះដើម្បីស្ដាប់ព្រះធម៌ទេសនាមិនរាល់វិបត្តិនៃបញ្ហាកម្មដោយប្រការណានោះសូមខន្តីអភ័យទោសចំពោះបកករណាម្ចាស់គ្រប់ព្រះអង្គនិងញាតិញោមពុទ្ធបរិស័ទផងព្រះគុណម្ចាស់ជាព្រះមហាថែដ៏ចម្រើនហើយព្រះមហាថែតម្ងទៅបើនៅយូរពេកកៃលោមិនបានទេសនាខាតម៉ោងខាតពេលខាតវេលាឥឡូវព្រមទទួលធ្វើជាអនុថែហើយសំណូមពរខ្ញុំកណាមានប៉ុណ្ណេះបើដែលគុណជាម្ចាស់ព្រមទៅតាមសំណូមពរខ្ញុំកណាប្រមាណប្រការបាញ់មិញនឹងហើយព្រះធម៌ទេសនាអាចសំដែងទៅបានហើយសូមទានព្រះមហាថែជ្រាបអោសិអយស្មាអនុត្តរៈមនាលិគុណម្ចាស់ព្រះអនុថែឥឡូវព្រមធ្វើជាព្រះអនុថែហើយព្រមឆ្លើយឆ្លងព្រមចរអាចារ្យសំដែងព្រះធម៌ទេសនាស្ថិតនៅក្នុងកម្មវិធីបុណ្យផ្កាប្រាក់រស្មីសាមគ្គីអញ្ចឹងមួយប្រការក្តីពីរប្រការក្តីបីប្រការក្តីម៉ោងមានកំណត់ញាតិញោមបើយ៉ាងណាក៏ចាំបាច់ត្រូវតែទទួលដែរណាហើយបើលឹះពីនឹងទៅទៀតក៏ព្រមទទួលដែរព្រោះអីថ្ងៃនេះសំដែងពធឆ្លងខេតហើយព្រោះអាត្មានោះមកពីខាងកំពង់ចាមកាត់ត្បូងឃុំហើយទីនេះចូលទៅកញ្ចេះណាញោមកញ្ចេះណាណាហើយដេកុនម្ចាស់និមន្តមកពីខាងត្បូងឃុំឆ្លងកាត់មកឥឡូវដល់កញ្ចេះដូចគ្នាអញ្ចឹងយ៉ាងណាយ៉ាងណីនៅលើទឹកដីទី3ទេណាមិនមែនទឹកដីយើងទេយ៉ាងណាយ៉ាងណាក៏មិនហ៊ានកាប់មិនហ៊ានចាក់មិនហ៊ានធ្វើបាបអីដែរណាញោមយោងគ្នាទៅវិញទៅមកអញ្ចឹងទៅអនុថែយោងមហាថែមហាថែយោងអនុថែឆាប់បានត្រឡប់ទៅស្រុកយើងវិញនៅប្រហែលខាតម៉ោងកិច្ចអខោនយើងអស់ឱកាសហើយឮល្បីថា3យប់ផងមែនលេងលេងទេណាឥឡូវកម្មវិធីបុណ្យបាននឹងកំពុងប្រារព្ធធ្វើឲ្យកើតមានឡើងស្ថិតនៅក្នុងអារាមដ្ឋាននៃវត្តគិរីរតនារាមហៅកសាំងស្ថិតនៅភូមិកសាំងឃុំស្នួលស្រុកស្នួលខេត្តកញ្ចេះកម្មវិធីបុណ្យបានប្រារព្ធធ្វើស្ថិតនៅក្នុងថ្ងៃអាទិត្យ4រោចខែមិញឆ្នាំរកានព្វស័កពុទ្ធសករាជ2561ត្រូវនឹងថ្ងៃទី4ខែកុម្ភៈឆ្នាំ2018ហើយដោយឡែកកម្មវិធីបុណ្យនឹងត្រូវបញ្ចប់នៅក្នុងថ្ងៃស្អែកឯណោះនៅក្នុងនេះម្ចាស់ដើមទានប្រធានដើមបុណ្យដែលមានឈ្មោះដោយយ៉ាងប្រកាសគឺក្នុងនោះមានលោកគន់កំនីគង់កំនីណាជាស្រីនិងលោកស្រីព្រមទាំងបុត្រលោកច័ន្ទសុកគីមនិងលោកស្រីព្រមទាំងបុត្រលោកវ៉ាន់ឌឿនណានឹងគាត់នឹងជាមេឃុំស្នួលតែម្ដងព្រមទាំងក្រុមប្រឹក្សាឃុំស្នួលទាំងអស់មានលោកមេភូមិលោកអនុភូមិលោកមេក្រុមលោកអាចារ្យគណៈកម្មការព្រមទាំងពុទ្ធបរិស័ទចំណុះជើងវត្តគិរីរតនារាមណាព្រមទាំងបរិស័ទចិត្តឆ្ងាយផងដែរអញ្ចឹងហើយញាតិញោមជាសាទុសាបរោះកម្មវិធីបុណ្យនឹងត្រូវបញ្ចប់នៅក្នុងថ្ងៃស្អែកឯណោះអានេះជាព័ត៌មានខ្លះៗដែលលើកឡើងមកដើម្បីឲ្យអនុថែនឹងបានដឹងខ្លះៗថាពុបហេតដែលនាំឲ្យកើតមានបុណ្យផ្កាហ្នឹងឬថាមានការកសាងនៅកុដណាកុដថ្មីហើយកុដនៅឯងកសាងមិនទាន់បានហើយចប់សពគ្រប់អីទេក៏បានរៀបចំណារៀបចំធ្វើបុណ្យផ្កាហ្នឹងដើម្បីប្រម៉ែប្រមុំប្រម៉ែប្រមូលនៅថវិកាទាំងឡាយទាំងពួងជួយឧបត្ថម្ភគាំទ្រដល់ការកសាងហ្នឹងអញ្ចឹងហើយព្រះអនុថែពធទេសនានៅក្នុងវេលាគ្រានេះអ្វីដែលកើតឡើងអ្វីដែលនឹងចោទទៅជាបញ្ហាខណៈពេលនេះនឹងមិនដណ្ដឹងសួរអ្វីដតីក្រៅអំពីកម្មវិធីបុណ្យដែលបាននឹងកំពុងប្រារព្ធធ្វើនេះទេព្រោះបាលែងតែសួរធរដតីក្រៅពីកម្មវិធីបុណ្យថ្ងៃនេះក្រែងខកម៉ោងត្រឡប់ទៅស្រុកវិញអញ្ចឹងហើយលើកធរឲ្យចំចំពាក្យពេចវោកវៈឃ្លាឲ្យចំចំនឹងកម្មវិធីបុណ្យនេះតែម្ដងដែលមានលោកគ្រូចៅអធិការជាបឋមប្រធានដឹកនាំជាមេគណិតក្នុងការកសាងក្នុងការរៀបចំនៅកម្មវិធីបុណ្យនេះតែម្ដងព្រះអនុថែឥឡូវសូមក្រឡេកមើលទៅក្រដាស់បុណ្យណាចំណងជើងប្រធានបទនៃកម្មវិធីបុណ្យដាក់ថាបុណ្យផ្កាប្រៈរស្មីសាមគ្គី
ហើយប្រមូលបច្ច័យដើម្បីកសាងកុដិអញ្ចឹងធម៌ទេសនាថ្ងៃហ្នឹងមកក្រែហ្នឹងសួរតែមកជួរហ្នឹងទេណានុថែខាងដើមចង់ឲ្យដឹកគុណម្ចាស់ព្រះអនុថែរៀបរាប់ឬក៏ធ្វើជាធម៌បរិយាយខ្លះខ្លះពាក់ព័ន្ធជាមួយនឹងពាក្យថាប៉ុនពពាក្យថាប៉ុននឹងជាទូទៅក្នុងកម្មវិធីប៉ុនអីក៏យើងបានឮបានឃើញដែរអញ្ចឹងហើយថ្ងៃហ្នឹងបំណាច់នឹងជួបហើយសូមឲ្យដឹកគុណម្ចាស់ព្រះអនុថែជួយរៀបរាប់ពាក់ព័ន្ធជាមួយនឹងពាក្យថាប៉ុននឹងបន្តិចជាពុបហេតុខាងដើមបន្តិចទៅមើលអណសោមរតនានិមន្តបងពិតព្រះមហាថែដ៏ចម្រើនយាយតាជាពុទ្ធបរិស័ទដែលកំពុងស្ដាប់ពធទេសនាឥឡូវនេះប្រគុណជាម្ចាស់បានចោតដណ្ដឹងសួរខ្ញុំកណាអាត្មាភាពជាសំណួរទី1សួរពីបញ្ហាបុណ្យបុណ្យនេះបើក្រណិជាពាក្យថាបុណ្យសំស្ក្រឹតភាសាបាលីថាបុញ្ញៈហើយបុណ្យនេះទៀតសោតជាប្រែថាម៉េចប្រែថាសេចក្តីល្អឬក៏ការធ្វើចិត្តឲ្យជ្រះថ្លាក្នុងសន្តានហ្នឹងហៅថាបុណ្យអត្តសន្តានំបណាតិសោថេតេតេជាបុញ្ញងថាសភាវៈឯណាដែលជ្រះនៅសន្តានចិត្តឲ្យស្អាតផូរផង់សភាវធនោះឲ្យឈ្មោះថាបុណ្យហើយដល់អង្គម្ចាស់សូមទានព្រះមហាថែជ្រាបថាគុកជ្រាបហើយសភាវៈឯណាដែលជ្រះនៅសន្តានចិត្តឲ្យស្អាតផូរផង់ប្រាសចាកគ្រឿងសៅមកមានលោភៈទោសៈមោហៈជាដើមឲ្យឈ្មោះថាបុណ្យឥឡូវលោកយាយលោកតាបាននឹងកំពុងលះនៅលោភៈទោសៈមោហៈនោះហើយលះបង់លោភៈបាននាំមកនៅបច្ច័យចូលរួមកម្មវិធីបុណ្យលះបង់ទោសៈឃើញថាថ្ងៃនេះលះបង់អស់ហើយមិនជេរមិនបន្តិចមិនផ្ដាសាមិនមួម៉ៅណានាទេចូលរួមកម្មវិធីបុណ្យថ្ងៃនេះប៉ះពីបន្តិចបន្តួចអត់ជាស្រ័យអត់ឲ្យនរគ្នាទាំងបកណាមច្ចៈនិងអស់លោកអ្នកជាសាទសប្បរោះមោហៈលះបង់អស់ហើយនៅក្នុងគណៈពេលនេះដឹងថាស្ដាប់ធម៌បានបុណ្យដឹងថាមកចូលរួមកម្មវិធីបុណ្យផ្កាកសាងកន្លែងហ្នឹងដុសកន្លែងហ្នឹងមិនទៅធ្វើនៅឯណាទេដាក់លុយកន្លែងហ្នឹងឃើញសមិទ្ធផលនៅកន្លែងហ្នឹងហ៎អញ្ចឹងលះបង់អស់ហើយលោភៈទោសៈមោហៈក្នុងកម្មវិធីបុណ្យហ្នឹងឃើញថាសម្រេចទៅជាបុណ្យពិតប្រាកដឥឡូវនៅពាក្យបន្តទៀតព្រះអនុថែមិនសួរអ្វីទេចង់ឲ្យពន្យល់អំពីពាក្យថាផ្កាតើពាក្យថាផ្កានឹងមានអត្តន័យសេចក្តីយ៉ាងណាខ្លះអ្នកសូមឆ្លើយបបិទ្ធប្រគុណជាអង្គម្ចាស់ដ៏ចម្រើនអំបញ្ញមិញបុណ្យឥឡូវផ្កាផ្កាផ្កានេះគឺជាធម្មជាតិមួយបែបដែលយើងធ្លាប់បានដឹងថាវាកើតមានទៅតាមលក្ខណៈនៃសន្តានទ្រង់ទ្រាយដីនោះក៏មានទ្រង់ទ្រាយទឹកនោះក៏មានអញ្ចឹងវាជារបស់ដែលកើតមកដោយធម្មជាតិឬក៏រុក្ខជាតិផ្កាមានន័យថាជារុក្ខជាតិមួយបែបដែលមានស្លឹកមានមែកហើយឬក៏វល្លិហើយពណ៌សម្បុររបស់ផ្កានោះគឺលូតចេញមកអំពីត្រួយក៏មានអំពីធាងរបស់កលៀតធាងរបស់ស្លឹកនោះក៏មានមានពណ៌ផ្សេងផ្សេងអំពីគ្នាពណ៌សពណ៌លឿងពណ៌ក្រហមពណ៌ខៀវជាដើមនោះលោកឲ្យឈ្មោះថាផ្កាអញ្ចឹងផ្កាមានន័យថាជារុក្ខជាតិមួយបែបដែលលូតចេញពីត្រួយមានពណ៌ផ្សេងផ្សេងហើយគេអាចយកមករចនាតាក់តែងជានេះជានោះឲ្យល្អមើលបានអានឹងគេហៅថាផ្កាសូមទានព្រះមហាថៃជ្រាបសាធុជ្រាបហើយអានេះផ្កាណាញោមវវឆ្ងល់ថាអីថ្ងៃនេះធ្វើបុណ្យផ្កាដឹកគុណម្ចាស់សួរពីផ្កាចាប់ពីផ្កាម្បានប្រយ័ត្នថ្ងៃក្រោយគឺសួរថាផ្កាមានអត្តន័យសេចក្តីយ៉ាងណាអនុថែបកស្រាយមកណាញោមប៉ុន្តែក្រោយពេលដែលបានស្ដាប់នៅបទេរដីការបស់ព្រះអនុថែហើយឃើញថាផ្កាហ្នឹងមានច្រើនបែបច្រើនយ៉ាងមានក្នុងទឹកមានលើគោកមានទៅជីវៈផងមានបែកមែកចេញពីធាងផងចេញពីដើមផងចេញពីគល់នៃដើមផងវាហាក់បីដូចជាច្រើនណាស់ញោមហើយចុះព្រះអនុថែអាចសរុបបានទេថាផ្កាបើនិយាយឲ្យខ្លីមកនៅមានប៉ុន្មានយ៉ាងដែរហើយណាសូមឆ្លើយបបិទ្ធព្រះមហាថែដ៏ចម្រើនពាក្យថាផ្កានេះមានច្រើនឈ្មោះនិងច្រើនសន្តានរបស់ផ្កាប៉ុន្តែបើរួមដោយខ្លីមកពាក្យថាផ្កានេះនៅមាន2យ៉ាងដល់អង្គម្ចាស់សូមទានព្រះមហាថៃជ្រាបសាធុជ្រាបហើយ2យ៉ាងតើបានដល់ផ្កាអីខ្លះអ្នកសូមឆ្លើយបបិទ្ធព្រះមហាថៃដ៏ចម្រើនផ្កា2យ៉ាងនោះហៅឈ្មោះថាពុបពជាតិ1និងពុបភវេរីជាតិ1ដល់អង្គម្ចាស់សូមជ្រាបដូចជាស្ដាប់បានទេយកស្អីគេពុបភវេរីជាតិនោះឲ្យយោមស្រុកកសាំងស្ដាប់បានទេឲ្យយោមស្ដាប់បានប៉ុន្មានដឹងថាម៉េចណាឥឡូវដឹកគុណម្ចាស់ជួយសម្រាយពាក្យនឹងឲ្យលោកយាយលោកតាបានស្ដាប់បានយល់ផងអណសោមរតនានិមន្តបបិទ្ធប្រគុណជាអង្គម្ចាស់ដ៏ចម្រើននិយាយភាសាខ្មែរស្ដាប់អត់បានទៀតញោម
ៅក្នុងពេលវេលាគ្រានេះព្រះដេចព្រះគុណជាម្ចាស់បានចោទដណ្ដឹងសួរអំពីបញ្ហាផ្កាផ្កាមានច្រើនណាស់ញោមស្គាល់ហើយផ្កាអីខ្លះប៉ុន្តែផ្កានៅក្នុងទីនេះបើរួមដោយខ្លីមកមានតែពីរទេគឺពពជាតិនិងពពភវរិជាតិពពជាតិមានន័យថាផ្កានៅលើគោកផ្កានៅលើភ្នំអាហ្នឹងហៅថាពពជាតិឯពពភវរិជាតិគឺផ្កាដែលនៅក្នុងទឹកណាអង្គម្ចាស់សូមទានព្រះមហាថៃជ្រាបថាធុជ្រាបហើយណាមានផ្កានៅក្នុងទឹកមានផ្កានៅលើគោកឯនេះវិញទេណាញោមហើយចុះនៅក្នុងពេលនេះវាហាក់បីដូចជាផ្កាហ្នឹងមិនបានចូលទៅលើផ្កាលើគោកផ្កាក្នុងទឹកអីហ្នឹងទេអាណែអញ្ចឹងជួយបកស្រាយបន្តិចទៅមើលថ្ងៃនេះហេតុអីបានចេញទៅជាផ្កាប្រាក់វិញតើផ្កាហ្នឹងវានៅលើគោកឬក៏នៅក្នុងទឹកអាណែសូមឆ្លើយមកប៉ុនព្រះមហាថែដោយចម្រើនកាន់តែក្តៅហើយញោមសួរពីបញ្ហាផ្កាដែលនៅលើគោកផ្កានៅលើភ្នំដល់ផ្កានេះផ្កានៅលើសាលាឆាន់ញោមផ្កាមួយទៀតគឺជាផ្កាដែលនៅក្នុងទឹកផ្កានៅក្នុងទីនេះគឺមានតែពីរពពវរិជាតិនិងពពជាតិនេះផ្កាដែលនៅលើគោកមួយផ្កាដែលនៅក្នុងទឹកមួយផ្កានៅលើគោកលោកបែងចែកចេញជាពីរណាផ្កាដែលនៅលើគោកគឺផ្កាដែលប្រកបដោយធម្មជាតិមួយវាកើតឡើងដោយរុក្ខជាតិធម្មជាតិរបស់វាវាដុះដាលដោយខ្លួនឯងមួយផ្កាដែលយើងហៅថាផ្កាប្រាក់គឺផ្កាសបនិមិត្តនឹងមួយអញ្ចឹងមានន័យថាផ្កាដែលនៅលើគោកមានពីរផ្កានៅលើគោកគឺផ្កាដែលយើងដុះខ្លួនឯងមួយដោយធម្មជាតិហើយនឹងផ្កាដែលយើងតាក់តែងរចនាវានឹងឲ្យទៅជាប្រដាប់ប្រដាផ្សេងៗដូចជាផ្កាប្រាក់នឹងជាដើមឬហៅថាផ្កាសបនិមិត្តនេះឯងនឹងពីរអញ្ចឹងផ្កានៅលើគោកមានពីរហ្នឹងអូផ្កាដែលនៅក្នុងទឹកលោកបែងចែកចេញជាពីរដែរផ្កាដែលនៅក្នុងទឹកលោកបែងចែកចេញជាពីរនោះគឺផ្កាទី1បានឲ្យផ្កាអីខ្លះដែលនៅក្នុងទឹកញោមគេដែរផ្កាផលិតរំចង់ឬក៏ផ្កាឈូកមានផ្កាច្រើនណាស់ឲ្យទៅនៅក្នុងទឹកអូផ្កានៅក្នុងទឹកមួយទៀតគឺបានដល់ផ្កាកមួនឬក៏ផ្កាដែលគេបេះយកទៅត្រាំទឹកហើយគេយកទៅធ្វើទឹកសកលនៅវេរីស្រោចមេដាបេដារបស់គេអានោះគេហៅថាផ្កាដែរគេអប់ដោយផ្កាដែរទឹកដែលគេអប់ដោយផ្កាឬហៅថាទឹកអប់អប់ដោយផ្កាមានក្លិនពីដោដោយផ្កាអូទឹកអប់ទឹកអប់នឹងគេយកទឹកមកផ្ទិលមកឬគេយកទឹកមកពីងមកហើយគេយកកមួនផ្កាកមួនទៅបតក់ដាក់ទៅអានោះគេហៅថាទឹកអប់អញ្ចឹងទឹកផ្កាដែលនៅក្នុងទឹកក៏មានពីរគឺផ្កាឈូកផ្កាផលិតនោះឯងវាដុះដោយធម្មជាតិក្នុងទឹកអដល់មួយទៀតគឺយើងយកកមួនទៅបតក់ធ្វើជាផ្កាឲ្យវាអណ្ដែតនៅក្នុងទឹកហើយទៅស្រោចមេដាបៃតាជាសកន្ធវិរីផ្កាត្រង់ហ្នឹងមានន័យអញ្ចឹងទេប្រគុណម្ចាស់ការត្រួសត្រាយដោយសង្ខេបខ្លីប៉ុណ្ណឹងសិនសូមទានព្រះមហាថៃជ្រាបសាធុជ្រាបហើយអីដូចជាបានសិក្សាអំពីផ្កាណាច្បាស់ដល់ហើយញោមណែបែបអនាគតទៅប្រុងធ្វើណាត់លក់ផ្កាមើលទៅហើយបើធ្វើណាត់លក់ផ្កាប្រហែលជាលក់ផ្កាដាច់ហើយបើដាច់ហ្នឹងដាច់តែអាពេលបុណ្យផ្កាហ្នឹងទេហើយមួយឆ្នាំធ្វើបុណ្យផ្កាម្ដងឥឡូវញាតិញោមជាសាទុសាបរោបានយល់ខ្លះខ្លះហើយអំពីពាក្យថាផ្កាប៉ុន្តែបើហួសទៅមុខបន្តិចចង់សួរអំពីពាក្យសាមគ្គីសិនតើពាក្យថាសាមគ្គីសាមគ្គីជាទូទៅយើងធ្លាប់ដឹងធ្លាប់ឮគ្រប់គ្នាហើយអ្នកខ្លះថាមហាសាមគ្គីប៉ុន្តែដោយឡែកកម្មវិធីបុណ្យថ្ងៃហ្នឹងបែរជាដាក់រស្មីសាមគ្គីទៅវិញមើលមើលពាក្យនឹងមានអត្ថន័យសេចក្តីយ៉ាងណាខ្លះណាសូមឆ្លើយបព្វប្រគុណម្ចាស់ដ៏ចម្រើនរស្មីសាមគ្គីរស្មីនេះគឺពន្លឺបានដល់ពន្លឺបើយើងធ្វើបុណ្យពន្លឺនៃបុណ្យបនអីបនសាមគ្គីពន្លឺនៃបនសាមគ្គីឲ្យឃើញការឃើញជាពន្លឺអញ្ចឹងបនសាមគ្គីថ្ងៃហ្នឹងគឺបនផ្កាអញ្ចឹងគេឃើញថ្ងៃហ្នឹងមើលឃើញទាំងអស់គ្នាបានដាក់ថារស្មីសាមគ្គីគឺមើលឃើញនៅភាពសាមគ្គីគ្នាឲ្យស្មើអញ្ចឹងរស្មីគឺពន្លឺអត់ដល់សាមគ្គីសាមគ្គីនេះជាពាក្យរបស់ព្រះពុទ្ធព្រះអង្គសម្ដែងជាភាសាបាលីសាមគ្គីសាមគ្គីណាស់តបោសខោកិរិយាដែលយើងរួបរวมគ្នាដោយលក្ខណៈសាមគ្គីគឺបារមីបាននៅសេចក្តីសុខប៉ុន្តែសាមគ្គីនេះទៀតសោតគ្រាន់តែជាពាក្យមួយដែលកើតក្រោយប៉ុន្តែបើពាក្យសាមគ្គីនឹងពីមុនមកគេអត់សូវប្រើគេមិនប្រើពាក្យថាសាមគ្គីទេញោមគេប្រើពាក្យថាសមាគមអញ្ចឹងបុណ្យសាមគ្គីបុណ្យសាមគ្គីបុណ្យដើមឈ្មោះដើមរបស់បុណ្យហ្នឹងគឺបុណ្យសមាគមវាមកពីពាក្យថាសមៈនិងអាគមមកសមៈប្រែមកថាស្មើអាគមប្រែមកថាការប្រកបព្រមរួមសាប់ទាំងអស់នេះទៅមានន័យថាកិរិយានៃការប្រកបព្រមព្រៀងគ្នាឲ្យស្មើឲ្យឈ្មោះថាសាមគ្គីអញ្ចឹងបុណ្យដើមបុណ្យហ្នឹងបុណ្យសាមគ្គីហ្នឹងបុណ្យសមាគមឯងបុណ្យពីដើមមកឲ្យស្មើស្មើយ៉ាងម៉េច
บัตาปรามป้อนปรามป้อนโดยคณีบัตามาเมินมาเมินโดยคณีปีเมินปีเมินโดยคณีรวมเติมบานผมมือผมเปิลเล่นจูละครบานใบยกมันยังโยงอันนั้นกิริคณีสมาสมาคณีต่างอ้อสมัยหนึ่งอากุ้มสมัยแปลดสมัยอากุ้มแปลดกาประกอบพร้อมนั่งสามกีบนดามเปียดามระบบสามกีเมียนในยังบอบปิดประมาหาไทยโดยจำร้านเปียธาสามกีคือกาประกอบพร้อมเปลี่ยนคณีเอาสมาเอาชุมธาสามกีให้สมเตียนประมาหาไทยเตรียมลาเซียสมาอนุเทระมณีลิกุลประอนุไทยระสมัยสามกีเมียนในทับผลลื้อสามกีบ้านกาดลางให้ในขนมวัดกิริรัตนารามเป็นประกาศนะโยมบ้านมันเมียนกำลังสามกีเตมันบ้านตกดาลริลางเมียนตังปีสลาชันเมียนตังปีประตุบตักเมียนตังปีกดละบ้องนั่งได้วัดเจดามที่ปีดามหลายครั้งแต่เมียนนักสรกติดาไอ้ก็กรอยม้อใบจีเมียนกำลังสามกีให้บังการเตจีวัดอารามแต่เตียนมันยังไงโยมน่ะบ้านการเตจีวัดอารามไอ้เป็นประกาศนะระสมัยสามกีไงเนี่ยทูนังก่อสร้างนังมันปานดักนอมลูกใหญ่ลูกตาตื้อฉลองปฏิก่อสร้างในนาฤกษ์คือก่อสร้างในสรกสร้างนังแต่มาลองอะน่ะทูปนจมุยนังได้คุณไม่จ้าระสมัยสามกีปนกานังประมูลมาหายคือก่อสร้างในกะไลนังสมัติพอลมือคืนเจาะฉบับปิดประกาศแมนลุยไปใจนังก็คืนกะไลนังสมัติพอลนังก็คืนกะไลนังคืนจังแมนในโยมน่ะบทประกอบนะไอ้จังไงบานเจ็ดทั้งไงในกอดบานสัสระสัสระมันทาจีตีเจ็ดตีชังไงเดบานร่วมซ้อมกลุ่มคืนนี้โดยแต่เปรอะอนุทัยทาบานสมาเมียนผลลือบานคืนฉบับนำคนได้กรุบคืนแมนนั่งระสมัยสามกีปนังเดจ้าเงี้ยเตอร์ขังกรอยบันเตจอนุทัยในกรอนได้เจสมนัวเดอองขยมปุกนาสู้บังหัวเตอร์ดีก็ปนใต้บังเงี้ยมาขังกรอยอัมบังมังสรับแต่สนับหรือได้คุณไปจากประหานุไทยเรียบรอบเต้าถับการนี่เมียนประมาณยาวการนุเมียนประมาณยังแจบดานุไทยนั่งเกลอไปโฮเกิดทานในลือกุกลือกุกนั่งเมียนมาปนเลยในขนมตักเมียนมาปนเนาะไอ้เจ้าอะไรบ่มาสู้ปีมโนไปยังไม่ได้ยังนะเนี่ยอาจศึกษาเรียนสดย่อชบ้าอัมปีปกาไอ้เจ้าปนิยายอัมปีมโนเมียนประมาณยังได้ฮานะสมชลัยบอกคนประมาณไทยโดยจำราญบนิยายอัมปีปกาได้เปรียบเทียบมอนึงมโนพระสัมมาสัมพุทธเจ้าเมจจะพระองค์ตรงตรัสสัมไดทัพพระองค์พระองค์ตรงตรัสสัมไดทัพบุคคลบุญปุ๊ได้เมียนและคณะขนงกาเปรียบเทียบตัวหนึ่งกาจังบาลในใจปีมนุษย์เมียนบุญปุ๊นะองค์เมจจะสมเชียร์สาธุเชียร์ไปอีเมียนบุญปุ๊ไอเย็นโยมสกนังเมียนประมาณปุ๊โยมไอจะเมื่อเติร์ดโดยดีคนเมจจะปราณุไทยทัพบุญปุ๊ได้หรือก็ยังนะแล้วช่วยทรูตรวจตรายทอมบอริยายตามนุษย์ต่างหลายบุญปูน้องบานบาลปูไอ้คลาณะสมชัยบอกปุ้นประมหาไทยโดยจำรานสาธุโวให้อสาธุสอบบรอดแต่งหลายไอ้เหล่านี้ประกุลจิมจ้าเอาทื่อนทอมบอริยายเตะตรงเติร์ดน้องบุกโกลบุญปูได้ปุ๊บปุ๊บเปรียบเทียบเติร์ดน้องกาให้ปกาเมียนชาวนะโยมปั้นแต่ปอองเลือกโยตปกามวยดิกาได้เมียนจราจรรอบมันอ้องปอองเลือกโยตปกามวยดิเอาชมุตปกาชูโยมสควอลปกาชูก็ให้บกวบุญปุ๊ได้ปุ๊บเปรียบเทียบตัวหนุ่มกายชุกไอ้ปากเซ็งเซ็งที่ไฮท์ไอ้บานจะปองมันเปรียบเทียบจะมวยหนุ่มกาน้องถับกาเซ็งเซ็งที่ปากคลาเวนเดอร์ซาวด์ดอยตักไอ้ปากชุกออดซาวด์ตะเกยมไอ้ปากคลาติดเวดดอกจันปีกอะไรละอ้อปนไอ้ปากน้องเวียนเมียนคลันซอยคลันอัดละอ้อคลันมันละอ้อเด้จังบานไอ้เปรียมันโยปากน้องเมาปกาติดโดนกะไลเวียกะไลทานกะไลซูนแต่ไปตอนตกไปปกาต้องโยมฮัดเวียสอ้อยเวียอัดเอาหายตอนหลับกายชุกโยมเหม่อกายชุกอับผู้จรอมได้กี่อัดโจ๊กซอกกี่สอ้อยกี่กบวะนะกรอนได้โยมเมิมชุกตะกอบนกนุ่งผู้จรอมได้กี่สอบกี่เพิ่มนาน้องต่อไปอับกาต้องเวียโดนมอสับตะกอบให้สะอาดหายกี่อายโยตะโบเชียฮัดคลันบ่อเวียตะกอบติดหายปกาโน้ยโยตะจลุตักอเมนตะซาอมติดโยมจังแมนอัดโยมกายชุกะเกตรการนะตัวใบจีเวดกระดาผู้ชุมเกจจมการก็ด้อยก็ดมเอาเวลาอ้อได้กาชูกเนาะปันดอกกาคลาติดดอกกระไลสะอาดกระไลละอ้อปันดอกไปตะหัดเมื่อจุนกาอัดก็โอเปให้จุนกาเนื้อสาวปูนนองปกุลจีอังไม่จ้าโดยจำรานพระสัมมาสัมพุทธจีไม่จ้าปองตรงสมดายปีกาต้องเมียนจราอ่อนนะหายสมดายปีมนุเยื่อก็เมียนจราอ่อนตายปันเต้บุคคลบุญปุ๊ได้ประรบเปรียบเทียบเต่าจิมวยหนึ่งกา
ហោផ្កាមានច្រើនហេតុអីបានពពុតយកតែផ្កាឈូកមួយមកប្រៀបធៀបពីព្រោះផ្កាឈូកអត់មានជាតិសំណើមសូម្បីតែពពុតញាតិញោមអាសាឃើញគេគូគំនូក្តីគេលេងរឿងពពុតក្តីគេឆ្លាក់គេសូនក្តីរូបព្រះស្រាប់តែមើលទៅខាងក្រោមពពុតនោះមានផ្កាឈូកនៅត្រោពពុតរហូតអាហេតុអីបានតែផ្កាផ្សេងផ្សេងអត់មានមកត្រោពពុតផងតែផ្កាផ្សេងផ្សេងទៀតនោះវាលំបាកផ្កាអត់ល្អដល់ផ្កាឈូកឯនេះតំណាងឲ្យកិលេសអញ្ចឹងមានន័យថាពពុតអត់មានជាប់ចម្ពាក់ក្នុងកិលេសទៀតទេនៅកិលេសសក្គ្រឿងសាមងគ្រឿងក្រើមក្រើមពពុតអត់មានជាប់ចម្ពាក់ក្នុងកិលេសនោះទៀតទេប៉ុន្តែដល់ពេលដែលញាតិញោមទាំងឡាយអាសាឃើញព្រះអង្គច្រើននៅគង់នៅលើផ្កាឈូកពីព្រោះផ្កាឈូកនោះវាអត់មានជាប់ចម្ពាក់នៅសំណើមនៃទឹកទៀតទេផ្កានោះសំបីយកវាទៅជលក់នឹងទឹកក៏វាអត់សើមដែរផ្កាឈូកយ៉ាងណាមិញព្រះអង្គដែលគេគូគំនូដែលគេប្រៀបធៀបព្រះអង្គទៅនឹងព្រះអង្គគង់តែនឹងផ្កាឈូកពីព្រោះព្រះអង្គអត់មាននៅជាប់ចម្ពាក់ជាមួយនឹងកលែសទៀតទេបានគេគូរូបព្រះអីឃើញនៅគង់តែលើរូបផ្កាឈូកណែអត្តន័យនឹងមានន័យយ៉ាងអរន័យមួយទៀតបុគ្គល4ពួកបានដល់បុគ្គលណាខ្លះលោកប្រៀបធៀបទៅនឹងផ្កាឈូកប្រៀបធៀបយ៉ាងម៉េចឧបដេតញ្ញុបុគ្គលវិបច្ឆេតញ្ញុបុគ្គលនយៈបុគ្គលបតៈបរមៈបុគ្គលបុគ្គលទាំង4នេះគឺបុគ្គលដែលប្រពុតប្រៀបធៀបទៅនឹងកាយឈូកទី1ឲ្យឈ្មោះថាឧបដេតញ្ញុបុគ្គលឧបដេតញ្ញុបុគ្គលមានន័យថាដូចជាបុគ្គលដែលកើតឡើងមកនៅក្នុងលោកហើយរងចាំតែមានប្រពុតត្រាស់ដឹងគ្រាន់តែបានស្ដាប់ពធម៌បន្តិចបានសម្រេចធម៌តែហ្មងញោមហើយយ៉ាងណាមិញប្រៀបទៅនឹងកាយឈូកផ្កាឈូកនឹងវាលូតមកផុតពីទឹកហើយហើយវាចិត្តនឹងរីកទៅហើយផ្កានឹងហើយរងចាំតែថ្ងៃរះមកផ្កានឹងរីកទៅហ្មងយ៉ាហើយយ៉ាងណាមិញផ្កាឈូកដែលផុតពីដីផុតពីទឹកមកហើយគាត់តែពន្លឺនៃព្រះអាទិត្យនឹងរះឡើងមកស្រាប់តែផ្កាឈូកគាត់តែត្រូវពន្លឺថ្ងៃស្រាប់តែផ្កានឹងរីកទៅហ្មងយ៉ាងណាមិញដូចជាបុគ្គលមួយពួកនោះកើតឡើងមកក្នុងលោកគ្រាន់តែបានស្ដាប់ធម៌របស់ព្រះបន្តិចបានសម្រេចធម៌តែហ្មងដោយបញ្ចវគិ្គយ៍ភិក្ខុអញ្ចឹងបញ្ចវគិ្គយ៍ភិក្ខុហ្នឹងគ្រាន់តែព្រះអង្គមិនទាន់បានត្រាស់មិនសូវចូលចិត្តព្រះទេហើយប៉ុន្តែតាមបម្រើព្រះរហូតដល់ចុងក្រោយស្អប់ព្រះមិនបម្រើព្រះទេដល់ព្រះអង្គបានត្រាស់ដឹងឡើងនៅក្នុងលោកព្រះអង្គគ្រាន់តែនិមន្តមកសំដែងនៅអរិយសច្ចៈធម៌ស្អប់តែបញ្ចវគិ្គយ៍ភិក្ខុបានសម្រេចធម៌ចំពោះមានន័យថាបុគ្គលហ្នឹងឯងគឺព្រះអ្នកបានឮព្រះសម្ដែងមកបានសម្ដែងធម៌ប្រៀបបីដូចជាផ្កាឈូកដែលកើតឡើងហើយរងចាំតែពន្លឺថ្ងៃត្រូវនឹងថ្ងៃមករីកត្មងយ៉ាហ្នឹងនៃមួយបុគ្គលមួយពួកនេះអុខដេតញ្ញុបុគ្គលអុខដេតញ្ញុបុគ្គលមួយនយៈបុគ្គលមួយទៀតគឺប្រៀបបីដូចជាបុគ្គលដែលដូចជាផ្កាឈូកដែលវាលូតមកដែលវានៅ7មិនទាន់ផុតពីទឹកទេវារៀងយូរបន្តិចញោមវានៅ7មិនទាន់ផុតពីទឹកទេអដល់ពេលដែលផ្កាឈូកនឹងផុតពីទឹកមកហើយក៏នៅតែមិនទាន់បានដល់ថ្ងៃដល់ខែដែលត្រូវរីកដែរដូចជាព្រះនន់អញ្ចឹងបុគ្គលមួយពួកនោះឯងដូចប្រៀបដូចជាព្រះនន់អញ្ចឹងរៀបការដល់ព្រះអង្គនិមន្តទៅសូត្រមន្តព្រះអង្គហុចបាតឲ្យព្រះនន់នឹងកាន់អញ្ចឹងទៅមនីនន់អ្នកចង់បួសទេថាចង់បួសតម្រាំទៅនឹងបានមកបួសតម្រាំទៅនឹងបានមកជាមួយនឹងព្រះបាទស្ដាប់ធម៌រៀងយូរបន្តិចបានសម្រេចធម៌ជាន់ខ្ពស់អញ្ចឹងប្រៀបបីដូចជាផ្កាឈូកដែលលូតមកប៉ុន្តែវាមិនទាន់ផុតពីទឹកដល់ខ្លាំងក្លាអដល់ឲ្យយូរបន្តិចបានស្ដាប់ធម៌របស់ព្រះរៀងយូរបន្តិចបានសម្រេចធម៌អនេះនិយាយអំពីបុគ្គលទី2បុគ្គលទី3ប្រៀបបីដូចជាផ្កាឈូកដែលវាលូតផុតពីគល់មកហើយប៉ុន្តែវាអត់ទាន់ផុតពីទឹកញោមវាលូតផុតពីគល់មកហើយប៉ុន្តែវាអត់ទាន់ផុតពីទឹកប្រៀបដូចជាព្រះអានន្ទអញ្ចឹងអានន្ទតលើពុទ្ធបានត្រាស់ដឹងឡើងក្នុងលោកស្ដាប់ធម៌មិនទាន់បានសម្រេចធម៌ជាន់ខ្ពស់គេទេតលើព្រះអង្គបានបរិនិព្វានទៅទៀតនោះបានអានន្ទនឹងឯងបានសម្រេចពធម៌អញ្ចឹងផ្កាឈូកនឹងវាលូតផុតពីគល់មកហើយប៉ុន្តែវានៅយូរមិនទាន់ផុតពីទឹកមិនទាន់ត្រូវពន្លឺថ្ងៃទេវាមិនងាយនឹងរីកទេផ្កាឈូកនោះអដល់អញ្ចឹងនេះគឺជាលក្ខណៈបុគ្គលទី3ដែលប្រៀបទៅនឹងផ្កាឈូកដែលវាលូតផុតពីគល់មកហើយប៉ុន្តែវាមិនទាន់នឹងបានត្រូវពន្លឺថ្ងៃមិនទាន់ផុតពីទឹកនឹងបានរីកទេដោយព្រះអនន្តកើតមកទាន់ចំនួនព្រះជាបច្ឆាសមណៈដើរបម្រើព្រះរហូតដល់ព្រះអង្គ
ប្រែនៅពៀនទៅហើយបានអានន្តនឹងឯងសម្រេចពធរវិយូអញ្ចឹងអទី4បតៈបរមៈបុគ្គលប្រៀបបីដូចជាបុគ្គលមកពូនោះដែលវានៅល្ងឹតល្ងងឈឹងកើតតាន់ពពុទ្ធគេដែរស្ដាប់ធម៌មិនយល់ស្អប់ព្រះនិន្ទាព្រះមិនចូលចិត្តសាសនាពពុទ្ធស្អប់ខ្ពើមដូចជាទេវទត្តជាដើមដូចជាបុគ្គលដូចជាទេវទត្តជាដើមដូចជាសពពពុទ្ធនាងចេញចាអីជាដើមនោះខ្ញុំគិតពិចារណាមើលប្រៀបបីដូចជាបុគ្គលដែលទៅនឹងផ្កាឈូកទៅនឹងដើមឈូកដែរប៉ុន្តែដូចជាផ្កាឈូកនឹងវាមិនទាន់លូតផុតពីភកទេវានៅកប់នឹងភក់វាមិនងាយនឹងលូតមកឲ្យញោមវានៅយូរណាស់អញ្ចឹងប្រៀបបីដូចជាផ្កាឈូកដែលនៅកប់នឹងភក់មិនទាន់លូតផុតចេញពីមើមមកទេយ៉ាងណាមិញប្រៀបទៅនឹងបុគ្គលទី4នោះគឺបានដល់នាងចេញចាជាដើមនោះទៅចោតព្រះអបានដល់សពពុទ្ធស្អប់ខ្ពើមព្រះគេនិមន្តពពុទ្ធទៅឆាន់ញោមគេនិមន្តព្រះអង្គទៅឆាន់ស្រាប់តែប្របាទសពពុទ្ធឯណេះទៅយកបលាយកលបងមករាំងព្រះអត់ឲ្យទៅឆាន់ព្រះអង្គនិមន្តត្រឡប់មកវិញអានន្ទថាព្រះអង្គមិនបាននិមន្តមកវិញឲ្យអាញឹមអញ្ចឹងម្នាក់អានន្ទសពពុទ្ធនេះធ្វើកម្មមួយធ្ងន់ណាស់ឲ្យមានបាបធ្ងន់ណាស់អស់ជីវិតទៅធ្លាក់នរកត្រូវបធរណីស្រូបហើយសពពុទ្ធឯណោះដឹងថាខ្លួនឯងត្រូវបធរណីស្រូបដាក់អ្នកបម្រើការពារមិនយូរប្រមាណក៏បធរណីស្រូបទៅអតិបទាត់ក៏អញ្ចឹងដែរសត្វអ្នកបុគ្គលយូយូនៅព្រៀបបីដូចជាបុគ្គលដែលកប់នៅក្នុងភកចឹងហើយបានជាព្រះសម្មាសម្ពុទ្ធជាម្ចាស់ព្រះអង្គមិនបានយកផ្កាអ្វីមកព្រៀបធៀបក៏យកផ្កាឈូកមកព្រៀបធៀបដូចជាផ្កាឈូកដែលកើតមកហើយផុតពីទឹកហើយចាំតែពលឺថ្ងៃនឹងរីកត្មងដូចជាផ្កាឈូកដែលផុតពីទឹកហើយប៉ុន្តែរៀងយូបន្តិចបានរីកដូចជាផ្កាឈូកដែលផុតពីគល់ហើយប៉ុន្តែមិនទាន់ផុតទឹកយូបានផុតទឹកបានរីកធរហើយនៅផ្កាឈូកដែលនៅកប់ក្នុងភក់នោះវាយូជាងគេស្ដាប់ធម៌មិនយល់ស្អប់ព្រះហើយចឹងត្រង់នៃត្រង់ខ្លឹមសារដែលព្រះអង្គយកផ្កាឈូកមកប្រៀបធៀបនឹងបុគ្គល4ពួកហ្នឹងមានអត្តន័យមានខ្លឹមសារប៉ុណ្ណឹងចេះតែប៉ុណ្ណឹងក្រៅពីហ្នឹងអស់ក្បាច់ហើយព្រះអង្គម្ចាស់សូមនិមន្តជ្រាបតាសាវៈចនឹងអហង្សតវាអនុធរៈមនាលតិគុណម្ចាស់ព្រះអនុថែភោសាធវោអស់លោកអ្នកជាសាទុសັບបរោះទាំងឡាយដបងដៃមកស្ដាប់លើតែ4ពួកស្មើតែពួកជើងកາງពួកក្មេងពៀលឯដែរញោមយ៉ាប់ឯដល់ពេលគេរៀបរាប់ហោហែមកគេរៀបរាប់តាមព្រះសម្ដែងមកថាយកមនុស្សនេះទៅប្រៀបធៀបជាមួយនឹងផ្កាឈូកផ្កាឈូកមួយបានដុះផុតទឹកហើយផ្កាឈូកមួយទៀតនោះវាដុះនៅក្រោមទឹកបន្តិចរួចផ្កាឈូកមួយទៀតទៅដុះផុតពីគល់រួចផ្កាឈូកមួយទៀតនៅក្នុងកៅអៅឈូកវាអត់ទាន់ចេញមកអើឡើយញាតញោមទាំងអស់គ្នាប្រៀបធៀបខ្លួនឯងមើលនៅក្នុងផ្កាឈូកមួយណាញោមហ៎ហើយញោមនៅក្នុងផ្កាឈូកមួយណាលូតផុតទឹកហើយឬក៏នៅក្នុងទឹកអីក៏នៅក្នុងកៅអៅឈូកហ៎ញោមហ៎ហើយយើងគេគ្រប់គ្នារាល់ថ្ងៃនេះមិនមែនដាក់បន្ទុះសាសនាទេមែនទេណាសុទ្ធសឹងតែជាអ្នកវាគ្រាន់តែថាអភ័ព្វបន្តិចមិនបានកើតទាន់ព្រះតែមកប៉ុណ្្នឹងឯតើក៏ប៉ុន្តែយើងបានកើតទាន់នៅពធរបស់ព្រះសម្មាសម្ពុទ្ធរួចហើយយើងបានតាមដានស្ដាប់តាមរយៈប្រគ្រូអាចារ្យតាមរយៈអង្គធម្មកថាការចារលោកសម្ដែងពធមកមានតែអត់ឯណាមែនទេញាតិញោមព្រោះព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់សម្ដែងប្រាប់កាលពីថ្ងៃកន្លងទៅមកប្រហែលថ្ងៃកន្លងទៅញាតិញោមកាលដែលព្រះអង្គដាក់អាយុកាលជាមួយនឹងមៀដាក់អាយុខៃនោះណាមៀបូជាកន្លងទៅនេះដល់ពេលថ្ងៃដែលព្រះអង្គទៀបនឹងបរិណិព្វានហើយព្រះអានន្ទបានដណ្ដឹងសួរដល់ព្រះសម្មាសម្ពុទ្ធថាចុះបើព្រះអង្គបរិណិព្វានហើយតើយើងបានប្រពុតឯណាទៀតបើប្រពុតបរិណិព្វានហើយអ្នកចង់នមស្ការអ្នកចង់ប្រតិបត្តិអ្នកចង់ថ្វាយបង្គំរបស់ព្រះសម្មាសម្ពុទ្ធឬក៏អ្នកចង់ស្គាល់ព្រះសម្មាសម្ពុទ្ធទៅធ្វើម៉េចទៅបានព្រះអង្គសម្ដែងទុកមកថាមនាលព្រះអានន្ទកាលដែលតថាគាត់មានជន្មាយុកងនៅមានបទរមានកងនៅព្រះសម្មាសម្ពុទ្ធមានតែមួយព្រះអង្គឯដែរប៉ុន្តែក្រោយពេលដែលព្រះអង្គបរិណិព្វានទៅបទរទាំង 84,000 បឋមខណ្ឌណាណាបានសិក្សាណាណាបានរៀនសូត្រណាណាបានយល់ច្បាស់អំពីបទរទាំង 84,000 បឋមខណ្ឌសូមបីតែមកាថាសូមបីតែមកបាទឈ្មោះថាបានស្គាល់ព្រះសម្មាសម្ពុទ្ធឈ្មោះថាបានឃើញព្រះសម្មាសម្ពុទ្ធដែរញាតិញោមអញ្ចឹងឃើញថាញោមស្ថិតនៅក្នុងក្រុមណាដែរញោមរាល់ថ្ងៃនឹងស្គាល់ពុទ្ធទេបានសិក្សារៀនសូត្រធម៌ទេយល់ពីធម៌ទេនមស្ការថ្វាយបង្គំព្រះរាល់ថ្ងៃយល់ទេថាធ្វើអី
ลือกใดประนอมลางทวายกุมหรือตะปุตทางชีวิตังเยวันเปียนังทอมมังชีวิตังเยวันเปียนังหรือก่อนนัดเทเมสารนังไอยังปุตโธสัตย์ลืนจังอ่ะกรอนแต่ยืงเจโซท้อมันตอนชมุทาสกอลมันตอนชมุทาบานเคยได้นะโยมเวลุตราแต่ยืงบานยอลชบะอัมพีปทอดด้วยดิคุณมิจฉาประหานุท้ายบานเรียบรอบมาจ้ะถ้าเฮ็ดไอซามกีนังเวียงไม่มนุบุญปุ่นนังยังไม่บิยอลชบะนังอ่ะยืงดังปีระเบียบในการทวายกุมประหานังยังไม่ทวายกุมปทอนังยังไม่ทวายกุมปสังนังยังไม่ยืงเจทเวเตียนจมวยปปุตปทอปสังนังยังไม่อันนี้บานชมุทายอลชบะโอ้ยยอมมาปะในบัตเตอร์ปรตบัตเตอร์ยืงเมียนเซลพรำยืงเมียนเซลปมใบมาอันในวัดปรตบัตเตอร์เจทอยสตอดมอดเตอร์ทวายกุมพ้องยอลชบะพ้องนิสกอลประสมาสามปุตชบะให้บานคืนประสมาสามปุตให้ไอ้จังไปจารณาเต้นนะญาติโยมยืนกำปองแต่สถิตในขนมกล่อมหน้าดังได้โยมโยมโยมหนักกระสังใครนั่งอ่ะตะลงมีอยู่นะอ่ะเฮ้ยน่ะวันหยุดนี้มือเข่าไอ้หยุดสายมือไอ้มือเข่าเตี้ยไอ้หยุดคันสายมือไอ้มือเข่าเตี้ยปันเตสนาเมียนแต่มันละเงียดนี่ได้นะมีแต่มาละเงียดนี่ดิดิคนไม่จ้าประนุไทยบานแต่มาละเงียดนี่ดินะบานไปละเงียดดิจังไปยับตลอดตัวสระวิ่งกลายเป็นดิคนไม่จ้าประหานุไทยบานเรียบรอบเมาเถื่อเอาไอ้ขยมกุนาอาธรรมาเพียบนังเงียดโยมเมียนสิกได้เจริญพลานะจมวยนังปะทอได้บานสับเมาตามระยะกาเมียนเพียบปันปะซับเพียบไวฉลาดเพียบเฉลียวเฉลี่ยระบอดดิคนไม่จ้าประหานุไทยขนมกาบอสายเรียบรอบมาเย็นโยมมือกินนะปลายกินนะเจ๊นะกรอนแต่มนุษย์ก็แก่อายเยอะแต่เปรียบเทียบจมวยน้ำกาบานได้น่าแก่ทรวศักษาเรียนโสดยังต้องไปสู้เงี้ยสำหรับเกย์โยมสู้ตั้งไปดาวมาปลายปลายทำไม่กาเมียนประมาณยังไอ้เกย์ดังตั้งอ่ะเฮ้ยเย็นโยมน่ะมันทาสู้พลอยโลพลอยทอมันทาสู้คางไปไปเชียร์ซักในคางโบราณนี่ใส่ก็แก่เจ๊ได้น่ะโยมน่ะไอ้ทรวจูบดีกุลนั่งประมาณดองไอใบดองอ่ะจังสกอลก็ใบกุนใช่ไหมฮะนะถ้าได้กุนนั่งเมียนกับรัดนะไอ้เลยได้กุนไม่จ้าดำใบกับไอ้ขาดไปไปเลียยูอ่องขยมปุกนะนั่งดังสู้แต่เตียนแปะปนจมวยนังกำไปทีปกาโฮไฮเราฮดดอลระสมัยซามากีนุได้กุนไม่จ้าปานบอดใหญ่มาไอ้ปนแต่บนได้การล้างเจนจะรูปเรียงมาปนังเมียนดำกาประจังไล่จังพวงเมียนกาโจรวมมหาสามปิมกีปิกรุปตึกตีปีสำนักประกาศนามจักนังเย็ดโยมจังอ้อโดยอังยมปุกนาบานเรียบรอบไว้ท่าเอาไว้แต่บานทเวล้างกึ่งทเวนาตีนี้ระสมัยอ่อยเคยนาตีนี้จะภายในจังอ้อคณีย่อไปใจย่อลอยกะเมาปรำปอนก็ได้มาเมินก็ได้ปีเมินก็ได้ตอบเมินก็ได้สายสมเมินก็ได้มาเรียนก็ได้ตาทเวมาหายเอาเวรีจำรานนาตีนี้ดำไปคลายแต่เจตีสการะตีโบเชียสำหรับไปเชียปรวัตณรัวเรือขนมดำบันนี้จะมาดองจะแสดงโดยดิกุลไม่จ้ามุนนังโจลมอกขนมอารามทานมวยนิปานเคยหายในไอเนียคางสนามใดในองคยมปุกนะเคยทำเมียนสำนองมวยบานนังกำปงโตดาลังในขนมนุ่มเมียนอัดเมียนสำนองเมียนใดสับกรุบแบบยางกำปงแต่ดอกล้างกับบันไดอาลาบอตังอานุ่งแมนเจตโดไฮนะเวลุตราแต่เมียนลอยกะมาอุปธรรมกอมตรอได้ดำปานไปเจนรูปเรียงจะมาหล่อแม่ในโยมขบวนนังได้ไปอายลางแต่เลือดดำโบนังบ้านเวลุตราแต่เมียนพกาประน่ะแต่ซอนังได้ไปอายชาวบ้านเวลุตราแต่เมียนพกาประอัดต่างลายต่างพวงได้บ้านดักในตีนังใส่ได้ต่างลายต่างพวงได้บ้านดักในตีนังพาเวลุตราแต่เมียนพกาประนังไงไงนังเธอพกาประมาดองนังไปให้จิมันกรุบเตมือเตะกรุบเตมือเตะลูกครัวจ่าบ่มกรุบเตชนามกรอยทูบอ่ะอาคายกรอยทูบมาดองเตียดให้มือเตลุกใหญ่ลุกตาโปรไม่บักคายกรอยทูบเตียดแน่กูแต่ช่วยกอมตรอช่วยอุปธรรมนายโยมบวชทูบนั่งทูบการลางเนื้อตีนั่งแม้แต่ดอกตาเนื้อสกปรกธรรมาได้น่ะทูบเนื้อตีนั่งริจมราเนื้อตีนั่งเชี่ยสมัตตพาเนื้อตีนั่งเชี่ยสนาใบเนื้อตีนั่งเด็กคนไม่จ่าอัดเมียนบานดักนอมปอมอยู่ตามย้อนห่อย่อตัวตุ่มละเนื้อสกปรกนาเด้ออเด้ตำละในสกนั่งทื่อในกลายนั่งแต่มาดองอ่ะไอจังบ้ายืนกระเลงมือตึงในสำนังต่างลายต่างปวงได้ยังเอาชุมพทากอดได้คุณมาจ้ะจิตตูเตอร์อังคยมปุกนากระไดลูกเย่ลูกตากระไดบากาลนายืนปราพิษาในขนมเนื้อบุในขนมภาษาสนาสำนังได้การล้างปนนกแกเอาชุมพทากอดแม่ในยันยม
កដាក់សោនិងដដាក់សអេគេហៅថាកុតទេចឹងទៅហើយចូលដល់ពេលអាសំណងប៉ុណ្ណឹងដែរទៅដុសចេញនៅក្រៅលបងវត្តស្រាប់តែគេប្រើពាក្យថ្មីមួយទៀតគេឲ្យឈ្មោះថាផ្ទះមែនទេញាតិញោមណាចុះពាក្យទាំងពីរហ្នឹងហេតុអីបានគេប្រើខុសគ្នាយ៉ាងហ្នឹងហ่าណាសូមឆ្លើយបងប្អូនប្តីប្រគុណជាម្ចាស់ដ៏ចម្រើនជាព្រះមហាថេរហេតុអីបានជាពាក្យហ្នឹងវាខុសគ្នាព្រោះអាមួយបោះលោកអាមួយបោះប្រសក់ញោមប៉ុន្តែអត្តន័យខ្លឹមសារដែលយាយតាពុទ្ធបរិស័ទដែលកំពុងស្ដាប់អំពីព្រះមហាថេរបានសួរមកនេះគឺតាក់តងទៅនឹងកុដិហើយនឹងផ្ទះដោយព្រះអង្គពោលថាគាត់ដែលសំណង់កើតនៅក្នុងអារាមប្រប៉ុណ្ណឹងហៅថាកុដិសំណង់កើតនៅក្រៅអារាមប្រប៉ុណ្ណឹងដែរគេហៅថាផ្ទះប៉ុន្តែសំណង់ដែលកើតនៅក្នុងអារាមព្រះអង្គបានរៀបរាប់ថាអាស្រ័យដែលកើតមកវាអាស្រ័យមកពីធ្វើផ្កាហើយផ្កានេះបើតោះផ្កាដែលនៅលើកោគឺពុព្វជាតិតាក់ទងនឹងផ្កាធម្មជាតិនិងផ្កាសបនិមិត្តញាតិញោមជាពុទ្ធបរិស័ទទាំងឡាយនិយាយអំពីផ្កាសបនិមិត្តហ្នឹងគឺផ្កាដែលយើងធ្វើនៅផ្កាប្រាក់ផ្កាក្រមួនអីចឹងអដល់អញ្ចឹងផ្កាហ្នឹងគឺគេធ្វើផ្កាប្រាក់ដូចជាគេមាននិទានបោះគេនោះតាក់ទងទៅនឹងមាណពម្នាក់អ្នកឈ្មោះសំពៅឈ្មោះសំពៅរកស៊ីតាមផ្លូវទឹកទៅដល់កោះមួយមានវត្តមួយបែកបាក់មានលោករស់នៅ500អង្គវត្តហ្នឹងទៅដល់អាភិហាក៏បាក់អាសាលាក៏បាក់អាកុដនោះក៏បាក់ហើយដល់អញ្ចឹងបាក់បែកអស់អញ្ចឹងទៅលោកនៅកន្លែងកបាក់កបែកហ្នឹងទៅអ្នករកស៊ីចំនួនតាមសំពៅហ្នឹងក៏លេខឃើញមានចិត្តជ្រះថ្លាដល់មានចិត្តជ្រះថ្លាចង់សាមគ្គីគ្នាទៅធ្វើផ្កាប្រាក់ដង្ហែជាប្រាក់ដើម្បីយន្តកសាងជួសជុលដើម្បីឲ្យថ្មីវិញនៅកុដិសាលាព្រះវិហារនោះដល់អញ្ចឹងញាតិញោមជាពុទ្ធបរិស័ទទាំងឡាយស្រាប់តែអ្នកឈ្មោះសំពៅនេះឯងនាំគ្នាធ្វើជាការប្រាក់ខ្លះយកប្រាក់ដាក់នៅក្នុងហឹបនោះខ្លះដាក់នៅក្នុងភាជនៈនោះខ្លះដើម្បីវេរួចហើយមកយ៉ាងភន្តេហេរញ្ញពពផានិឬក៏រជ្ជដៈពពផានិជាដើមសង្ខាសៈនៅរបស់ហេរញ្ញវត្ថុជាបច្ច័យលុយនឹងលោកចេះស្ដាប់បលីដល់ស្ដាប់បលីថាអូគេវេជាប្រាក់ដោយអញ្ចឹងក្នុងនោះគេចង់និយាយថាញាតិញោមពុទ្ធបរិស័ទអ្នកម្ចាស់សទ្ធាចង់យកមកកសាងប្រគេនលោកអចង់យកបច្ច័យយកលុយកាក់នឹងមកកសាងកុដិកសាងសាលានឹងឯងដើម្បីប្រគេនលោកនៅក្នុងខណៈឱកាសពេលនោះអ្នកជំនួញក្រោយពីបានវេប្រគេនលោករួចហើយក៏ស្រាប់តែនាំគ្នាមកជំនួញរកស៊ីតាមសំពៅជាធម្មតាវិញទៅបានជាលំអានគេនាំគ្នាធ្វើផ្កាប្រាក់នឹងតាំងពីនោះមកអានឹងអត្តន័យខ្លឹមសារមួយដែរហើយដល់ឲ្យបានផ្កាប្រាក់នឹងមកឬក៏ប្រាក់នឹងមកហើយលោកយកមកជួសជុលកុដិដើម្បីនៅគេដំណើររឿងមួយទៀតគេថាស្រុកភូមិទេយើងហេតុអីបានតែចេះតែភ្លៀងមិនឈប់មិនឈរសោះដល់រោគវិជ័យហោរាព្រាមគេទូទាយមើលទៅគេថាអោះមកពីនៅក្នុងវត្តកុដិលោកនោះអត់ទាន់មានដបូលអត់ទាន់មានដបូលទេធ្វើឲ្យភ្លៀងទៅទឹកព្រះរហូតភ្លៀងមកទៅទឹកព្រះភ្លៀងមកទៅទឹកព្រះបានគេនាំគ្នាធ្វើរួមសាមគ្គីគ្នាដោយយាយតាអញ្ចឹងទៅប្រក់តបូលប្រគេនព្រះអាហ្នឹងវាបានបនបាងកុសលដែរប៉ុន្តែត្រង់នៃនេះគឺញោមធ្វើការប្រាក់ដើម្បីតកសាងកុដិហើយប្រគុណម្ចាស់សួរតកុដិហើយនឹងផ្ទះវាខុសគ្នាយ៉ាងម៉េចប្រគុណជាអង្គម្ចាស់ដ៏ចម្រើនបានជាគេហៅថាកុដិពីព្រោះថានៅក្នុងវត្តអារាមនេះគឺសម្រាប់ប្រសង់អអាហ្នឹងនៃមួយហើយបានគេហៅថាផ្ទះពីព្រោះថានៅខាងក្រៅជាសំណង់ដែរនោះពីព្រោះជារបស់កុហកអញ្ចឹងវាអត់មានខុសគ្នាអីទេកុដិនឹងក៏មានន័យថាផ្ទះដែរកុំឲ្យញាតិញោមគាត់ឆ្ងល់ហើយកុដិនឹងមានន័យថាម៉េចប្រគុណជាអង្គម្ចាស់ដ៏ចម្រើនកុដិនេះមានន័យថាផ្ទះប៉ុន្តែផ្ទះរបស់លោកឯផ្ទះដែលនៅខាងក្រៅលបងវត្តនោះក៏ជាផ្ទះដែរឬហៅថាគេហដ្ឋានដែលជាគេហដ្ឋានរបស់ញាតិញោមពុទ្ធបរិស័ទនៅក្រៅផ្ទះឬក៏កុដនេះជាកុដរបស់អណារឬក៏ផ្ទះនេះគឺជាផ្ទះអ្នកដែលមានវិន័យក្នុងសាសនាអហើយដល់ផ្ទះខាងក្រៅវិន័យសាសនានោះគឺបានដល់យាយតាជាពុទ្ធបរិស័ទអញ្ចឹងមានន័យថាកុដក៏មានន័យថាផ្ទះដែរកុដដែលនៅក្នុងវត្តហ្នឹងប៉ុន្តែគេមិនប្រើថាផ្ទះគេហៅថាកុដអញ្ចឹងទៅអញ្ចឹងកុដនោះមានន័យថាផ្ទះឯញាតិញោមនៅឯក្រៅកុដនោះគេហៅថាផ្ទះដែរចាំប៉ុន្តែមួយផ្ទះលោកមួយផ្ទះបសក់ផ្ទះបសក់គេហៅថាគេហឋានអញ្ចឹងទៅដល់ផ្ទះលោកគេហៅថាកុដប្រគុណជាអង្គម្ចាស់ដ៏ចម្រើនកុដហើយនឹងផ្ទះនេះមានអត្តន័យខុសគ្នាផ្សេងពីគ្នា4យ៉ាងណែ
ខ្ញុំក៏ណាចង់រៀបរាប់ប្រគិនប្រគុណម្ចាស់បន្តិចទៅចុះគាត់ហើយនឹងផ្ទះហ្នឹងវាមានលក្ខណៈខុសគ្នា4យ៉ាងអដូចទី1ខុសត្រង់សទ្ធាអខុសត្រង់សទ្ធាញោមខុសទី2ខុសត្រង់ការរស់នៅអខុសទី3គឺខុសត្រង់ដែលយើងបានប្រព្រឹត្តដល់គុណធម៌អខុសដល់គុណធម៌ខុសទី4គឺបានទៅដល់កម្មសិទ្ធិកោអញ្ចឹងគាត់ហើយនឹងផ្ទះហ្នឹងវាមានលក្ខណៈខុសគ្នា4យ៉ាងនឹងអង្គម្ចាស់ឆ្លើយប៉ុណ្្នឹងសិនបើសួរទៀតឆ្លើយទៀតដល់អង្គម្ចាស់សូមជ្រាបសាធុជ្រាបហើយគាត់ក៏ប្រែថាផ្ទះផ្ទះក៏ប្រែថាផ្ទះញាតិញោមគាត់ឯថាវិញចេះគាត់របស់ដេចគុណហ្នឹងផ្ទះផ្ទះលោកក៏ពិតមែនក៏ប៉ុន្តែបើសិនជាដេចគុណសឹកទៅយកទៅម្បានទេមែនទេញោមប៉ុន្តែបើផ្ទះវិញប្តីប្រពន្ធចាប់ដៃគ្នាចុះអត្រានគរដ្ឋានចុះអេតាស៊ីវិលរួមដៃគ្នាដើម្បីរកស៊ីកាលណាបើកកើតឡើងទៅជាផ្ទះទៅជាទ្រព្យសម្បត្តិកាលណាបើមានបញ្ហាឈ្លោះគ្នាលែងគ្នាចែកគ្នាអត់ចែកគ្នាអាហ្នឹងវាខុសអញ្ចឹងប៉ុន្តែឥឡូវដូចគុណម្ចាស់ថារៀបរាប់ទៅមានខុសទាំងឡាយ4ឯណោះបងគាត់ថាបកស្រាយមកសង្ខេបខ្លីៗមកប៉ុណ្ណឹងដូចជាមិនទាន់យល់ទេអនុថែសូមឲ្យអនុថែជួយបកស្រាយបញ្យល់នៅចំណុចខុសគ្នាទាំងឡាយ4មានខុសដោយសទ្ធាជាដើមខុសដោយគុណធម៌ជាដើមហ្នឹងតើខុសរបៀបម៉េចក្លាអ្នកសូមឆ្លើយតាស្រៈវចនាងអហង្សុទ្ធាមហាថេរោបើពិតព្រះមហាថែអ្នកដ៏មានសិរីសួស្តីយាយតាជាពុទ្ធបរិស័ទដែលញោមខំប្រឹងប្រែងធ្វើផ្ការឬក៏ចូលរួមកសាងកុដិកសាងសាលាព្រះវិហារលោកវត្តខ្លងទ្វារនៅក្នុងវត្តកសាំងជេគិរីរតនារាមរបស់ញាតិញោមនៅខេត្តកិច្ចេះស្រុកស្នួលហ្នឹងហើយញោមខំប្រឹងប្រែងខ្នះខ្នែងនីនាទាំងក្តៅទាំងត្រជាក់ដើម្បីអំពើបុណ្យដើម្បីអំពើជាកុសលដើម្បីសម្រាប់ប្រសង់កសាងទីសេនាសនៈកុដិមួយដ៏ធំហៅថាវិហារសេនាសនៈកុដិនេះមានលក្ខណៈខុសគ្នាជាមួយនឹងផ្ទះដោយហេតុ4ណាទី1គឺខុសដោយសទ្ធាញោមដឹងខុសដោយសទ្ធាយ៉ាងម៉េចដែរខុសដោយសទ្ធាត្រង់ថាកុដិលោកគឺធ្វើបានដោយសទ្ធាដោយគេជួយដោយយាយធ្វើផ្កាមកម្នាក់ម្ដៅមកហ្នឹងហ្នឹងមិនមែនលោកធ្វើខ្លួនលោកតែបច្ច័យខ្លួនលោកត្មងទេវាខុសដោយសទ្ធាអញ្ចឹងកុដិក្ដីសាលាក្ដីព្រះវិហារក្ដីលបងខ្លងទ្វារក្ដីវាខុសដោយសទ្ធាញោមគេដែរចឹងរបស់ដែលធ្វើទៅបានវាតលមានសទ្ធាបានធ្វើកើតហើយបើអត់សទ្ធាធ្វើមិនកើតទេនេះមួយនៃមួយកត់ហើយដល់ផ្ទះញោមឃើញមើលវាខុសគ្នាពីផ្ទះរបស់ញាតិញោមផ្ទះសម្រំតែបានប្រពន្ធកូនលោកខំប្រឹងប្រកបមុខរបររកស៊ីដោយកម្លាំងញើសឈាមខ្លួនឯងណាអត់មានអាណាគេទៅធ្វើឲ្យអត់មានគេឲ្យទេអានោះបានសទ្ធាមកពីណាធ្វើខ្លួនឯងទៅបានវាតលមានការប្រឹងប្រែងជួររស់ដកស្ទូងដាំទំលងដាំចំការដំណាំអីខ្លួនយើងបានបច្ច័យលុយកាក់ប្រាក់កាក់មកអានឹងបានយើងទៅធ្វើផ្ទះខ្លួនឯងបានអញ្ចឹងវាខុសអញ្ចឹងដល់ផ្ទះរបស់លោកស្អាប់វាមានសធាបានមកពីផ្កាបានមកពីការបណ្ឌបាតបានមកពីញោមប្រគេនដោយសធាញោមគេណាបានកើតផ្ទះលោកគេមួយដែរហៅថាកុដិអត់មានដាំទំលងអត់មានដាំកស៊ូដំណាំផ្សេងផ្សេងអីគេឯងមកទេកុដិនឹងបានមកដោយសធាគឺញាតិញោមធ្វើប្រគេនយ៉ាបច្ច័យលុយកាក់ប្រាក់កាក់12,500ម្លាន2លានប្រគេនលោកទៅទិញសំងទិញដែកមកញោមធ្វើប្រគេនអាហ្នឹងកត់ឲ្យនឹងផ្ទះវាខុសគ្នាអញ្ចឹងត្រង់ថាផ្ទះយើងខំប្រឹងប្រែងរកស៊ីប្រកបមុខរបរធ្វើខ្លួនយើងឯកត់លោកឯនេះសទ្ធាញោមយកមកប្រគេនត្មងយ៉ានឹងវាខុសគ្នាអញ្ចឹងប្រគុណម្ចាស់ជាព្រះមហាថែអូឲ្យខុសទី2ផ្ទះឲ្យនឹងកត់ខុសទៅតាមលក្ខណៈទី2គឺខុសដោយការរស់នៅញោមដឹងការរស់នៅយ៉ាងម៉េចដែរជីវិតគឺការរស់នៅវាខុសគ្នាដូចជាខុសនៅក្នុងលក្ខណៈនៃការរស់នៅដូចយើងរស់នៅនឹងផ្ទះរបស់យើងញោមចង់បកើតកន្លែងស្អីក៏បានបើកតារាងបាល់មុខផ្ទះក៏បានកន្លែងបុកប៊ីយ៉ាក៏បានកន្លែងលេងល្បែងលេងអាប៉ោងលេងមាន់ក៏បានអូកន្លែងលក់ដូរអីវ៉ាន់នៅក្រោមផ្ទះមុខផ្ទះក៏បានអានឹងជីវិតគឺការរស់នៅហើយដល់លោកទៅបើកកន្លែងលក់ដូរអីវ៉ាន់មិញបានគាត់លោកលក់អត់បានទេញោមវាខុសគ្នាអញ្ចឹងហើយគេសង្ឃេបវត្តនឹងលក់អីវ៉ាន់ដែរមិនដឹងទេអាត្មាមិនទៅដឹងដែរញោមអញ្ចឹងជំរាបញាតិញោមថាជីវិតគឺការរស់នៅវាខុសត្រង់ការរស់នៅការរស់នៅក្នុងទីវត្តអារាមលក់ដូរអីវ៉ែវ៉ាន់បានដូចញោមទេបកើតកន្លែងផ្សេងផ្សេងដូចញោមអីមិនបានទេណាហើយដល់ពេលលើផ្ទះ
โยมจองประกาศก็บ้านน้องวิจิเรื่องระบายเงียบโยมจังกดกดน้องเวเข้าคณีจังเน่ข้อตรองการรู้นั้นสมัยจะรู้นั้นก็เข้าคณีได้โลกอเมียนประกาศมกระบายจีประกรรมไอ้บ้านหนึ่งกดหนึ่งเดนะหนึ่งจะเรียบเงียบโยมจะเข้าทีปีอ๋อดอลลาร์เข้าทีใบกือเข้าเอาคุณท่อโยมดังเข้าเอาคุณท่ออย่างไรเด้อ๋อในพิธีระบายเงียบโยมมาไงมาไงก็จะปรังคำปรังไพรประกอบมกระบอรอกซีจิงจำก้นเมียนปปวนสวาไม่แพ้ได้เยี่ยนเคลียจีดำหรือเงยลามาดอได้กริบหรือเงยลามาดอได้กริบอาดอกเตี้ยบอลลงคือกดลงได้ลงกอซางอ่ะไงลามก็ลืมปะทอหรือเงยลามก็ลืมปะทอลงโซนหนึ่งกดนั่งได้โยมโยมเจอมาเคยสะทอเคยเปรียเคยรูปบ่อังก็กรุบสการะโบเชียนงเตอร์เมื่อเข้าเคลียยังไอ้เราโยมในเตี้ยจุงการหรือเงยลามโยมครับเตยเชียงกระโอเคเนาะอ๋อโยมคลาเตยเนาะโยมคลาเตยในอดมูลเคลียอ๋อแสบกุบมดแพร่มแรกคลาเมาปีชงไงปีเจ็ดเด้อน้องเคลียดักมาแก่ปีแก่มาปอบปีปอบสันหนึ่งเตี้ยเยอะหนึ่งเตยอ๋อดอกเปรย์ลบมาเธอจ้องไม่กัดกดลบเธออดกาเตยโยมนะคุณทอหรือไงล้างลบโซทอปรึกล้างลบโซทอไทยล้างลบโซทอเวลาเขาเนี้ยตรองคุณทอยังอ๋อเขาตีบุญเขาตีบุญคือกรรมสิทธิกอกรรมสิทธิกอน้องเมียนในทาเตี้ยเราบอกโยมโยมเมียนซึบเวชกรรมมาซึบบอกโยมโยมจองลุเตี้ยนึงไงนะก็บานโยมแค่ได้ไปโยมตีตัวกรอหรือก็เตยบอกสายโดยประการนาไอดักพระลุเตี้ยเอาเมียนไปนาเกตระเรื่องโยมไหมพวกเตี้ยนึงเตี้ยเราบอกเย็นโยมเฮ้ยเราไปเลยกดโลกลุบานเลยโยมกดโลกลุอัดบานได้ไปเข้าคะแนนจังพวกโลกเอาเมียนกรรมมาซึบเดย์โยมนะนั่งโลกเอาเมียนกรรมมาซึบเดย์จังกรรมมาซึบที่ก่อกรรมสิทธิ์ก็คือเตะให้หนึ่งกดเวเข้าคณีตรองทากดลุโดอัดบานจองทาลุกจองตอนเอสระเว้นจองรองลุกกดนั่งลุกอัดกาได้เกออัดเตยเนี่ยลุกทาลุกกดโยลุยเธอสวยเธอสระเธอรวยเนี่ยลุกอัดบานได้กดดอกตกสำราบไอ้ลุกจำนวนคราวในที่อันนั้นกดอ๋อไอ้ดอลลาร์เปได้เสียระบอยเงยโยมโยมจองดักพระลุกไงนะก็บานอันนั้นกรรมสิทธิ์ก็ระบอยโยมไอ้วัดไอ้เมียนกรรมสิทธิ์ก็ได้กดโลกประกุนเจ้าองค์มาจักได้จำราปัญหากดขยมกนารีบรอบบานปันนังปันปะสู้ตีดฉลายตีดปันฉลายปันนังสันสมตีนประมาไทยเจียมสาธุสาธุสาธุเจียไปเวชงานเนี่ยชงอลตีดสู้ตีดฉลายตีดน่ะสลายอย่างไรนั่งให้โยมทอมากระทักสำได้มาทอเตสนานะมันได้บานจูบมันได้บานปฏิอาทิแล้วบานดังนะปีเพียบทกเนี่ยเราเวียงกดให้นางปฏิอาฉบับนะน่ะเตียนั่งเตาปากตารางมาปากอะไรจวลมวนปากอะไรบกบียาอีสกอจะบ้านนายโยมเมื่อเตาแบบสองไซต์ตึมเจงมาไปนองตึมมาบูดได้ดังไงอันโยมไม่ได้สกอจะบ้านเลยไอ้เรานั่งดิคุณไม่จ้าบ้านเรียบรอบอัมพีเพียบเข้าคณีระเวียงกดให้นางเตียเคยทายโยจะบ้านต้องออกคณีให้เงียบโยมวันนั้นปีมาเลี้ยเคยทากระลองเตาเจ๊เตาตมกมันติดมาดองมันติดมาดองให้สะสมกูได้ให้ลูกใหญ่ลูกตาเคยทาแตงตีจัดแตงตีไงบันยายแมนแตนสำนัวเมียนจานนะจองสูดิคุณไม่จักเอาไอ้แต่บานจุบมาดองมาดองด้วยถ้าจุบมอดเรื่องสูแต่มองนะโยมบันคนทาเย็นโยมสบานในมอดหน่อยบานจุบเคลียประมาณดิบันคนทาประมาณใครกรอยใครกรอยนี่เตยจุบจานนะบนกันอังพองบนไปโจไซมาพองบนไปใจบุญจำรานไปจนพองไอ้จังนึกซอลประมาณแกรเตียดได้จังไงนั่งไม้สัวจานไปติดตกสมนูสัวไงกรอยคลาก็บันได้ชมอาลอได้คุณไปจ้ามามัดจงกรอยมันนั่งสลายนะถ้าบะสัวเตียดฉลายเตียดเอาแล้วส้มสัวเตียดสันจังเอาได้คุณไปจ้าเรียบรอบทั่วจะทอมาบ่อได้ยายคลาคลาจงกรอยเอาลูกใหญ่ลูกตาบานดังพองท่าบ่ยืนในใจอมปีกดอัมพีกดนั้นใบยืนจัดโจลเดือขนงนาเพียซาระบอบเปรียจัดโจลเดือขนงเปียใบใจกระเตระบอบเปรียได้พระองค์บานปัญญาตกมาสำหรับปิโคซองพระองค์สามนีปราปราน้องเท้าไปจัดโจลเดือขนงนาเปียมวยนาเปียใบใจกระเตมวยนาโอ้ยให้จงกร้อยสมอายดีคุณใบจ้าช่วยเรียบรอบอัมพีอันในสังบนกาหนังสรุปย่อแต่มาดองสมารัตเนียนิมนต์พระคุณเจ้าองค์ใบจ้ารอจำรานยายตาจิปตบริษัทสมนูมวยนี่ไปให้จีตสิเราก็เลยจอบไปโยมนะปีโป้บัดดับมือตื้อเอาทัวกาทับที่ใบออกบานเวงชงายไอเลยนี่ยัดโยมจิปตบริษัทต้องอ้อกูกรอบใบหนึ่งเชียร์ปีไปอย่าหากด
ដែលប្រគុណជាម្ចាស់ព្រះគ្រូជាអធិការលោកបានកសាងស្ថាបនាកើតមានឡើងហើយញាតិញោមទាំងអស់បានធ្វើការដើម្បីយកបច្ច័យលុយកាក់ប្រាក់កាក់នឹងមកដើម្បីជួយស្ថាបនាកសាងកុដិនេះឲ្យកើតមានឡើងដល់ព្រះអង្គជាព្រះមហាថេរសួរពាក្យបច្ចេកទេសរបស់ព្រះតើកុដិនឹងគេចាត់ចូលនៅក្នុងបច្ចេកទេសណាកុដិនេះគឺចាត់ចូលនៅក្នុងព្រះវិន័យគឺសំដៅយកទីសេនាសនៈទីសេនាសនៈសេនានិងអាសនៈនិងទៀនអ្នកសេនានិងអាសនៈនិងទៀនអ្នកនេះគឺជាទីដេកទីលំនៅក្នុងការឲ្យរបស់ញាតិញោមពុទ្ធបរិស័ទដល់ភិក្ខុសង្ឃសម្រាប់ចង់បានអរិសង្ឃឲ្យបានសុខឲ្យបានស្រួលហើយកុដិនេះទៀតសោតបើយើងរៀបរាប់ទៅកុដិនឹងគឺធ្វើតាំងពីចំនួនព្រះមកក៏មានកុដិដែរបើសិនទីកសលក៏បានធ្វើអនាតបណ្ឌកសេដ្ឋីក៏បានធ្វើកុដិសិតតែមានជំនួយបច្ច័យលុយកាក់ប្រាក់កាក់អញ្ចឹងញាតិញោមពុទ្ធបរិស័ទនេះពីបញ្ហាកុដិដែលខ្ញុំកណាគូគប្បីរៀបរាប់ប្រគិនទៅគុណម្ចាស់និងជម្រាបជូនញាតិញោមជាពុទ្ធបរិស័ទដើម្បីឲ្យបានជ្រាបកិរិយាដែលបានកសាងកុដិនេះទៀតតោតកុដិនឹងមានច្រើនណាស់ប៉ុន្តែកុដិនៅក្នុងនៃនេះគឺរាប់ឃើញ4ណាកោសម្ពកុដិធ្វើពីដើមថ្ងាន់ញោមកោសម្ពកុដិនឹងគឺធ្វើពីដើមថ្ងាន់អដល់កុដិមួយទៀតគឺកុដិធ្វើពីដើមសខឬដើមបត្រាធំណែកុដមួយទៀតគន្ធកុដកុដក៏អូបជានិចសលលក្ខរៈកុដកុដតប្រាំងស្រះអញ្ចឹងកុដមាន4ធំធំនៅក្នុងវត្តចេតពុនហើយដល់ឲ្យញោមញាតជាពុទ្ធបរិស័ទបានចូលរួមឧបត្ថម្ភគ្រប់ត្រកសាងនៅទីសេនាសនៈកុដកុដនេះសង្គ្រោះចូលនៅក្នុងវិហារសេនាសនៈជាសេនាសនៈធំធំអដល់កតេលដល់ភួយដល់មុងសន្តតសេនាសនៈអដល់មួយទៀតគឺបានទៅដល់ក្រេទេសនាអបានដល់តុកទូកៅអីអាហ្នឹងក៏ឲ្យឈ្មោះរាប់ចូលក្នុងទីសេនាសនៈដែរអដល់មួយទៀតអវាសក្នុងវត្តអារាមដីវត្តប៉ុណ្ណាអាហ្នឹងក៏ទីសេនាសនៈដែរគឺវិហារសេនាសនៈសន្តតសេនាសនៈអោកាសសេនាសនៈនិងមញ្ចបៃថសេនាសនៈសេនាសនៈទាំង4នេះគឺសេនាសនៈវិហារសេនាសនៈនេះគឺជាកុដិដែលលោកបានធ្វើអញ្ចឹងញោមបានធ្វើកុដិដោយបានធ្វើវិហារប្រគេនលោកមួយអញ្ចឹងញាតិញោមអនិយាយពីដំណើរពីរឿងអនាថាបណ្ឌកសេដ្ឋីញោមហើយគាត់កសាងកុដិកសាងសាលាកសាងវិហារប្រគេនព្រះញោមដឹងយ៉ាងម៉េចដែរចំនួននោះអស់ប្រាក់ច្រើនណាស់គាត់ជាវដីទិញដីគេអស់14កោតធ្វើបុណ្យអស់14កោតកហបណៈអស់ឲ្យថ្លៃជាងនោះអស់14កោតកហបណៈឯនោះនឹងអនាថាបណ្ឌកសេដ្ឋីញាតិញោមជាពុទ្ធបរិស័ទទាំងឡាយអនាថាបណ្ឌកសេដ្ឋីនេះសម័យថ្ងៃមួយលោកធ្វើដំណើរពីសាវត្ថីទៅកាន់រាជគ្រឹះដល់ទៅដល់រាជគ្រឹះនោះស្រាប់តែដឹងដំណឹងព័ត៌មានថាមានពពុទ្ធត្រាស់ដឹងឡើងក្នុងលោកហ៎អនាថាបណ្ឌកសេដ្ឋីក៏ជ្រះថ្លាមានបៃតេបាមោជៈសួរគេថាពពុទ្ធត្រាស់ដឹងនៅឯណាថាអោពពុទ្ធត្រាស់ដឹងនៅក្នុងលោកហើយនោះព្រះអង្គនៅក្នុងព្រៃសៃតវ័ននោះអសៃតវ័នព្រះអង្គនៅក្នុងព្រៃតិចជ្រះថ្លាយប់នឹងដេកអលុយចង់ទៅជួបព្រះទាំងយប់ដល់ព្រលឹមឡើងមិនទាន់ភ្លឺត្រឹមត្រូវផងស្រាប់តែអាណាថាបណ្ឌកសេដ្ឋីធ្វើដំណើរទៅកាន់ព្រៃសៃតវ័នទៅដល់ក្នុងព្រៃទៅដល់មាត់ព្រៃរៀបនឹងចូលទៅស្រាប់តែមានសំឡេងទេវតាមកស្រែកប្រាប់ធម្មនាកហបតីអ្នកគម្រាថយអ្នកចូលទៅជួបប្រពន្ធណាដល់ព្រះអង្គលោកញៀនដឹងធម្មនាសតតៈអ្នកចូលមកហើយមានព្រះត្រាស់ដឹងពុតប្រកបឈ្មោះអញដែលមានអាណាស្គាល់ឯអញ្ចឹងប្រហែលជាមានប្រពន្ធត្រាស់ដឹងពុតប្រកបណាបានដល់ចូលទៅអញ្ចឹងទៅក្រាបថ្វាយបង្គំព្រះអង្គអញ្ចឹងទៅសួរពីសុខពីទុក្ខបានព្រះអង្គឲ្យទទួលត្រៃសរណៈគុំល្អប្រសើរថ្លៃថ្លាហើយព្រះអង្គថាអ្នកអស់ទៅនៅអាសវៈកលេសរមែងជាសុខជាចម្រើនហើយអនាថាបណ្ឌកសេដ្ឋីក៏ជ្រះថ្លាយចេញពីព្រៃសៃតវ័នវិញញោមដឹងចេញមកធ្វើអីដែរចេញមកនឹងឯងដល់រោទីរោដីរោកលែងណាដែលគេលក់ដើម្បីទៅទិញយកមកធ្វើវត្តប្រគេនលោកក៏ឈប់ចង់ឈប់ឲ្យព្រះអង្គនៅក្នុងព្រៃអនាថាបណ្ឌកសេដ្ឋីដើរម៉ាក់មើលរោមើលដីកលែងណាដែលគេលក់ដល់មើលទៅឃើញដីរបស់ព្រះរាជបុត្រជេតដីនោះប្រហែលជា3យោជន៍4ជ្រុងហើយនោះដីហ្នឹង
đây bây giờ buôn trung chết đây rồi bỏ bởi cho bọt chết sớp xua xua tới đang thạc đây rồi bỏ bởi cho bọt chết ta xông cái tinh ta ta xông tinh cái ta ọt lụa bà lụa to ta thay bàn lụa bà này ai chong tinh đây nâng to ta đập miệng đập rạc ở dùng một kral pinh đây nâng dân bàn dừng lụa ỏi anh à thập bần đại ca sẽ thấy lụa có ta bà khlang vô rạc mọc vô miệng một kral lụa đây nâng ấy vì nó xa mà bà lọt nhộm đó nó xa mà bà lọt nhận tới bởi cho bọt chết chứ chứ ngọt đấy sẽ thấy nâng mấy cô đập miệng đập bạc vô mà chạm đây nâng đâm bây chọn bán cái thư thế ấy thảo tình đây nâng vô mà thư vọt bà kênh lâu bà kênh bà hó bà hát bàn trạc đăng ấy bàn bởi cho bọt chết lưu thả bà hát bàn trạc đăng à lâu chốc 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 đập miệng vô mà chạm à mà bà lọt lòng thư viên mục nâng tục ở khi nhôm mà đo bán bởi vì cho bọn chết những ánh ám ám ạc lòng thư viên mục nâng xông cái thư viên lòng thư viên nhộm cái đấy chỉ ra thật là anh à thập bần này cả sẽ thấy thư viên thầy kháng khăn ông á ám ạc cho lòng thư viên tôi có khi nhộm mà đong bán bởi vì cho bọn chết chỉ mà chạc đầy nâng co sang lòng thư viên vọt ấy đại chùm non chương lòng thư viên vọt nâng đại thá vọt chết tập buồn nè vọt chết tập buồn chẳng vọt chết tập buồn nâng lòng thư viên nâng cứ bởi vì cho bọt chết này có sang anh à thập bần này cả sẽ thấy tinh đầy nâng bì bởi vì cho bọt chết nâng đâm bây có sang bởi kênh bệnh ôi đọc bì có sang bà vị hiê có sang thả la có sang con bởi kênh bệnh ấy xa mai thay mùi nhô mà nè muôn bệnh thật chán nè muôn bệnh thật chán bà ông xông nè muôn thật chán nè không thay sai bà ông có thật tu đôi tuần này phiếp sai lắm bà ông nè muôn thật chán rộng tì đồ xâm cú anh à thập bần này cả sẽ thấy cái lê kênh bệnh ó bà ông chán cháy đó bà ông sọp sọp á bà ông chụp lục bà hoa từ khả nông bát mê này bà ông chụp chán á có chôn từ chất xù bà ông á bà ông á bà hìa cột xà la bà chết đây bà hìa cột xà la là bà ông vọt thằng ổn ấn ta khi nhóm bà ông chỉ nẹ bàn thơ bàn bà kênh bà ông cua tục đặn nờ bà hìa nờ cột nờ xà xà nà nâng nờ nờ khả nông bà xà xà nà rõ bà ông tục đặn giang mấy bàn bà ông trung trà xâm đây đàm dọc nó có xả la chỉ tì xả na xả na chỉ pra vị hia chỉ vị hia ra xả na xả na này ở tư trong bua song đai này muôn một đòn hơi nâng song đai mình song đai mình toàn một đó nâng song đai cầm bùng nâu anh à thập bần được cả sẽ thấy có bát thanh chẳng mến dọc cột dọc pra vị hia nâng đại chẳng mến thà cột nâng pra vị hia chỉ vị hia ra xả na xả la thằng on đi xôm bà kênh chùm bùa bà xong đai cầm bùng tà nâu phóng nâng bà xong đai mần toan cung muôn mọc đò phóng bà xong đai mần toan đai muôn mọc đó cứ bà xong đai mần toan bùa nhôm chẳng con nhôm na có đó là tớ bàn tớ bùa con bò nhôm ai mà nâu nâng cột nâng bà nâi bùa kê bà đờ sạch than kì tục đạo rùi chì sạch á còn bà xong cầm bùng tớ bùa có ai nâu bàn bà xong đai mần toan mọc bùa có ai nâu bàn nâng cột nâng miền này dân bạn tục đại anh chân tam phó ông trầm trâu ta hơi bạn phó ông trung trách xong tình sơ sơ nơi an thì xong xe nà xe nạ để bạn chui cỏ sáng ạ phó ông trung trách xong tình xây tăng ôn hăng phá đệ hôn tệ ta tao viên là mi kia chạc xe rễ xa phê chạc mẹ phá xe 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 rê chạc phê vật thị dô ta tao viên ta ta bao khô rau xanh chạc tao phá đệ hành tệ nế dây bị cốt bí xa la phá vị hế chế tí xe nà xe nạ xâm rạp nè bú rùn nè khốn ông bà xà xà nà xâm rạp ca bia nè mù phong nè rô bông phong nè bùa tôi phong nè bùa thông phong nè cầm đau thang ai phong nè tất liên phong cho chú phong đại cao mên lang hỏi cô rô mây vì niếp bắt tàu vinh đau xa thầy cốt đau xa thầy bà hiền nụ lên nát thanh chạc sọc khát thanh chạc chê dì tôn chạc vì bà xì tông vì hiền là tiên năng sang khá xa à kẹo bút thê hết văn này tăng bà vì hiền chỉ tì lùm nâu rô bò nè bùa chỉ tì lùm nâu rô bò bà xong phong có rô mênh chỉ sốc rô mênh chỉ tì xùm rạp bốt cầm lâu nòm bơ ba phong chỉ tì chùm rạp nây vì bà xà nà rô bò bà xong phong bà chôn nà đẹp bàn bà kênh đô bà xong nô cốt nô xà la bà vì hiên nô hói có rô mênh chỉ sốc rô mênh chỉ chùm rạp bà bút ao chùm mô thái chí a kẹ tiên nè lên nát thanh chạ sốc hát thanh chạ chê dì tôn chạ vì bà xì tông vì hiên là tiên năng sang khá xã nâng cứ bộ bút thật sao thật tiên nâng chi à kẻ tiên ta xa mà hãy bần để tao bò sao xam phá xác át thờ mặt thờ nô vì hìa là tiên nâng sang khá xác nhận nhôm bút bò là sát bò rọc bò sấy có bây mơ khơi để dự cao mà toàn xa xa nái có bây mơ khơi nâng bôn nâng có xa rõ bọc luôn có bây cụ thật nằm bụi bôn nâng túc
ឲ្យបានប្រសើរឲ្យបានថ្លៃថ្លាហើយនិមន្តលោកដែលជាអ្នកចេះចាំផ្នែកខាងពហុសូតេនឹងឲ្យមកគង់នៅទៅចុះអនេះបញ្ជាក់អំពីទីសេនាសនៈអញោមណាបានប្រគេនទីសេនាសនៈដោយភិក្ខុសង្ឃឲ្យមានសម្ពោធផងមានទីសេនាសនៈផងមានបាយមានម្ហូបអាហារផងរមែងបរិណិពាតិនឹងបានទៅជាសុខទៅចម្រើននេះអានិសង្ឃនៃទីសេនាសនៈដែលញោមញាតពុទ្ធបរិស័ទបានធ្វើនៅក្នុងវរោការនេះហើយបានប្រគេនលោកដោយកម្លាំងសទ្ធាគឺតាមរយៈផ្កាអហើយផ្កានេះនាងម្នាក់គេយកផ្កាទៅថ្វាយទៅបូជាបច្ចេកដីនោះមិនយូរប្រមាណគោក៏បោះស្លាប់ទៅនាងបានទៅកើតឋានសួគ៌ទេវតាសួរថានាងនាងមិនបាននាងស្អាតម្លេះអូខ្ញុំអត់ហ៊ានឆ្លើយប្រាប់ទេព្រោះបុណ្យខ្ញុំនឹងវាតិចពេកគ្រាន់តែយកផ្កាមកទៅថ្វាយបូជាបច្ចេកដីហើយដល់គោបោះស្លាប់មកកើតកន្លែងហ្នឹងគេសួរណាមិនមែនតិចទេបានកើតមកស្អាតអញ្ចឹងនោះបាននាងនឹងប្រាប់ថាខ្ញុំបេះផ្កាមួយយកទៅថ្វាយចេតីដល់ទៅដល់គោបោះស្លាប់បានមកកើតដល់កន្លែងហ្នឹងអោហើយនាងនិយាយអំពីនាងអាមិទ្ធិតាញោមនាងអាមិទ្ធិតាពីដំបូងនាងនឹងបានប្តីចាស់តាជូជូឲ្យញោមដល់ក្រោយមកតាជូជូស្លាប់ទៅនាងនឹងបានប្តីល្អបានប្តីក្មេងកំឡោះគេងឯងញោមពីដំបូងពីជាតិមុននាងអាមិទ្ធិតាញោមដឹងយ៉ាងម៉េចហ៎នាងអាមិទ្ធិតាពីមុនមកនាងនឹងមានពូម៉ាក់ម្រាក់ក្លៅស្រីស្រីមកវងហើយស្រីស្រីគ្នានាងនឹងគេសិតដល់បេះផ្កាយកទៅបូជាបេះផ្កាល្អល្អយកទៅបូជាញោមបេះផ្កាល្អល្អយកទៅបូជាផ្កាស្រស់ស្រស់យកទៅបូជាអញ្ចឹងទៅហើយដល់ពេលនាងអាមិទ្ធិតាពីមុនមកយកតែអាផ្កាកញ្ចាស់កញ្ចាស់ផ្កាជ្រុះជ្រុះផ្កាអត់ល្អទៅថ្វាយទៅបូជាព្រះហើយដល់ពេលអញ្ចឹងទៅបានកើតមកមួយជាតិនេះឯងអត់ណែដល់ឡក្រោយមកយូរយូរទៅថ្វាយអាផ្កាចាស់ចាស់នឹងច្រើនពេកទៅក៏នឹកឃើញណោះថ្វាយផ្កាចាស់ចាស់បូជាផ្កាចាស់ចាស់ហ្នឹងឯងវាយូរមកហើយឥឡូវសូមបូជាផ្កាខ្ចីខ្ចីម្ដងផ្កាស្រស់ស្រស់ល្អម្ដងម្ដងកើតមកជាតិចុងក្រោយនេះឯងស្រាប់តែនាងអាមិទ្ធិតាបានប្តីយ៉ាងកញ្ចាស់ញោមអអូតាជូជូជូញោមតាជូជូខ្នងកោងលងសំពីតកកូតអូដីដោយកញ្ចាន់ចេចាស់ណោះអរត្រង់នោះគេពោថាម៉េចត្រង់កលែងជួយជួបបានទៅទៀតប្រាក់វិនាងព្រះមណីឯនាងព្រះមណីក៏បានចេញមកសាច់សដូចតែឯងហើយពីកៃជួយជួបក៏ឈលលេចផមជួយជួបក៏ឈរនៅមិនស្ងៀមលាន់លេចផមទីទូទីទូផ្ទះក៏គូថាជាអាប៉េអោះកាលពីឯងនៅទំនេរមិនដូចឯងមិនចេញដល់មនុស្សពីពេញបានតែឯងចេញមកវិចារថាអើបើពីតែឯងស៊ីត្រីឆ្អើនឹងមិនជួយក្រូចបានសរសៃវាខូចទុកវាមិនតាន់តាជូជូលឺថាស្រុកកេសាយលន់លន់ក៏ចុះមកដីទៅនាងព្រះមណីប្រាប់កូនស្រីថាម៉ែជាពាក់ប្រាក់គាត់ញោមគេដែរអនាងព្រះមណីប្រាប់មកអញ្ចឹងបានជាយកនាងអាមិទ្ធិតាឲ្យធ្វើប្រពន្ធតាជូជូនឹងតែមកទៅដល់អញ្ចឹងអានិសង្ឃនឹងវាផលអញ្ចឹងព្រោះពីជាតិមុននាងនឹងថ្វាយផ្កាកញ្ចាស់កញ្ចាស់ជ្រុះអរុះអរយបាននាងនឹងកើតមកជាតិមុនបានប្តីកញ្ចាស់កញ្ចាស់ដែរអរុះអរយដែរតាជូជូនឹងតែមកញោមអោដល់តាជូជូស្លាប់បាត់ទៅបាននាងនឹងមានប្តីល្អប្តីក្មេងគេងឯងប្រហែលអាត្មាឯងចឹងណាមិនចឹងកាលនោះមិនមែនបានប្រហែលមហាខែទេអនេះនិយាយអំពីបញ្ហាបនផ្កាហើយបើទិនវែងឆ្ងាយត្រួសត្រាយបរិយាយលំអិតទៅនេះជាផលរបស់ញាតិញោមពុទ្ធបរិស័ទសោកសន្តានណាត្រង់ត្រីល្អទៀបក៏មិនទៀបខ្ពស់ក៏មិនខ្ពស់ស្គមក៏មិនស្គមធាត់ក៏មិនធាត់មើលទៅថាសំតែមងបញ្ញាភិវឌ្ឍិណោមានប្រាជ្ញាច្រើនដល់ការឆ្លៀសវៃយកផ្កាមកវេជាហិរញ្ញពពផានេះកាពិតលុយសោះមកវេជាផ្កាហើយដល់ពេលប្រសងបានប្រាក់នឹងទៅហើយកត់អីនោះបានអានិសងច្រើនដល់អនាថបណ្ឌិកសេដ្ឋីយាយវិសាខាកសាងវត្តពពារាមអញ្ចឹងអនេះនៃមួយទៀតអហើយដល់នៃមួយទៀតនោះឯងនិយាយអំពីចក្រវត្តរាជាហោនទេញោមនឹងបានទៅជាស្ដេចចក្រពត្រាធិរាជក្នុងជាតិណាមួយយុសបរិវារមានយុសច្រើនបរិវារច្រើននេះអំពីផលបុណ្យដែលញោមញាតបានធ្វើបុណ្យផ្កានៅក្នុងពេលវេលាគ្រានេះសាធុវោឲ្យអស់សាធុសពបរោះទាំងឡាយខ្ញុំកូណាបានត្រួសត្រាយដោយសង្ខេបបែបខ្លីប៉ុណ្ណឹងទេមើលទៅអកជោតនំខ្មុំជោបកងយាយតាតនងចុកចកេះអាត្មានេះតាំងពីអ្នកបច្ចេកទេសបច្ចេកគេលោវារយជគួងបើក្រោមគេចង់រមវងក៏លោត្រូវដបទឹកសុទ្ធមហាថែអញ្ចឹងប៉ុណ្ណឹងទៅចោះខ្វះខាតអីព្រះអង្គបើសួរទៀតឆ្លើយខ្លួនព្រះអង្គផងសូមជ្រាបកលោសិអយសសមាអនុត្តរៈមនាលតិគុណម្ចាស់ព្រះអនុថែបរិយាយមកឃើញថាអាចស្ដាប់បានទេញោមហ៎ស្ដាប់បានទេញោមឲ្យសួរទៀតទេឲ្យសួរទៀតទេចប់ត្រឹមនឹងហើយនឹងសួរទៀតយកមួយណាញោមចប់ត្រឹមនឹងហ៎
ចប់ត្រឹមនឹងអនុមោទនាសួរបន្តទៀតអនុមោទនាសាធុសាធុនឹងសួរតទៀតឡាញោមណាដែលធ្លាប់ថ្វាយផ្កាព្រះចាស់ចាស់ដូរចេញឲ្យហើយទៅប្រយ័ត្នបានចាស់ដូចមហាថែវុមិញគេថាថ្វាយផ្កាល្អទៅបានដូចអនុថែណាប៉ុន្តែថ្វាយផ្កាចាស់បានដូចមហាថែមើលយកមួយណាប្រយ័ត្នឥឡូវញាតិញោមជាសាធុសាបរោះបានយល់ទាំងអស់គ្នាណាហើយក្រោយពីការស្ដាប់បទទេសនានឹងទៅបានដឹងពីផល្លានិសង្ឃហើយបានដឹងអំពីវិរិយភាពពលគឺសេចក្តីខំប្រឹងប្រែងរបស់ញាតិញោមហើយវាបានចេញជាផលជាផ្លែជាផ្កាយ៉ាងណាយ៉ាងណាញោមញ៉ាំងចិត្តត្រេកអរឲ្យជ្រះថ្លារីករាយទាំងអស់គ្នាអនុមោទនាហើយយប់នេះនាំគ្នាសូមអរព្រគុណនិងអរគុណចំពោះការតាមដានស្ដាប់ដោយយកចិត្តទុកដាក់សូមរង់ចាំស្ដាប់នៅសំឡេងព្រះធម៌ដែលសម្ដែងដោយព្រះភិក្ខុធម្មបញ្ញោតោសុំបញ្ញានៅថ្ងៃស្អែកជាបន្តទៀតសូមពុទ្ធបរិស័ទទំនាក់ទំនងមកកាន់ព្រះភិក្ខុធម្មបញ្ញោតោសុំបញ្ញាដើម្បីបូជាបច្ច័យផ្សព្វផ្សាយសំឡេងព្រះធម៌និងទទួលបានដំណោះស្រាយផ្សេងៗតាមបែបព្រះពុទ្ធសាសនាតាមរយៈទូរស័ព្ទលេខ085លេខ7 66 66លេខ8ឬមកជួបព្រះអង្គដោយផ្ទាល់នាគាត់លេខ1វត្តបទុមរតនដីដុសក្រុងកំពង់ចាមខេត្តកំពង់ចាម